ចាឥឡូវសូមចូលសាច់រឿងប្រៅទៅខ្ញុំសូមចូលសាច់រឿងលោកសំរងស៊ីមុនបន្តិចចាស់ចាយ៉ាងម៉េចខ្ញុំបើកទ្រុសទ្រុសបន្តទៀតណាបាទជាមួយពួកគាត់ក៏មករួមកម្លាំងជាមួយប្រជារាស្ត្រនេះអាស្រ័យលើបទពិសោធន៍នៃប្រទេសនៃប្រជារាស្ត្រដែលគេបានរើបំរើបាវ័យដែលបង្ខំដែលចម្រិតដោយការបង្ខំគេនោះគឺវាគ្មានតម្លៃអ្វីតលតែសោះមានតម្លៃចំពោះតែជនប្រជាដែលចង់លៀបពណ៌ដែលចង់ធ្វើបាបអ្នកស្លូតត្រង់តែប៉ុណ្ណោះបាទអរគុណអាដាមឥឡូវនេះយើងសូមអញ្ជើញអ្នកស្ដាប់ម្នាក់ដែលយើងបានភ្ជាប់រួចទៅហើយគឺលោកមួនម៉ារ៉ាឬមួនណារ៉ាមួនគូណាបាទសូមអញ្ជើញបាទខ្ញុំស្ដាប់មិនសូវច្បាស់សូមទោសបើសិនជាខ្ញុំអានច្រឡំអ្នកដែលបោកខ្មែរគឺអ្នកអត់ចេះបាទលោកមួនប៊ូណាបើសូមជួយខ្ញុំណាអ្នកចេះទៅបោកអ្នកអត់ចេះអ្នកអត់ចេះទៅបោកអ្នកអត់ចេះពីទៅមកទៅលោកមិនអាចចូលបានហើយឬក៏ចូលហើយតែចូលមិនបានឬក៏ចូលហើយរដ្ឋាភិបាលហ្នឹងមានគណៈកាយប្រណងតើលោកតំពីមានគណៈការឬក៏យុទ្ធសាស្ត្រយុទ្ធសាស្ត្របែបណាដែរបើចូលបានឬចូលបានហើយក៏ដោយចុះតើមានវិធីសាស្ត្របែបណាដើម្បីកុំឲ្យចាប់ខ្លួនឬមួយក៏បើចូលមិនបានមានវិធីសាស្ត្របែបណាដើម្បីចូលបានសុំជឿអ្នកដល់ចាំវិធីសាស្ត្រវិធីសាស្ត្រណាគេប្រាប់អស់ទេបងអូនអើយគ្រប់ជ្រុងជ្រោយអស់ហើយតែខ្ញុំសូមបញ្ជាក់ម្ដងទៀតខ្ញុំអត់ឲ្យហ៊ុនសែនចាប់ខ្ញុំមានពីទេណាវិធីសាស្ត្រក្រុមពេទ្យក៏គេប្រាប់ទៅទោះរបស់ខ្ញុំតាមបីដាក់នាំទៅដល់មួយងាប់ហើយបើខ្ញុំត្រូវគេចាប់មានលវលឡើងហើយធ្វើមហោគឹមសុខាអបមាបំណងខ្ញុំគឺចង់ទៅរំដោះលោកគឹមសុខាតែបើមិនបានរំដោះលោកគឹមសុខាទៅឲ្យហ៊ុនសែនចាប់ខ្លួនខ្ញុំផងដែរនោះតើវាមានប្រយោជន៍អីតើលើកនេះការពាក្យពាក្យដែលថាមិនអោយចាប់ខ្លួនងាយងាយនឹងមានន័យថាកិច្ចមិនចូលវិញឬមួយក៏នៅក្នុងប្រទេសលើកនេះមិនកិច្ចមិនចេញពីប្រទេសកម្ពុជាវិញទេតើមានន័យយ៉ាងណាថាមិនអោយចាប់បានងាយងាយនេះអាដាមនៅក្នុងប្រទេសតើមានប្រជាពលរដ្ឋរាប់ម៉ឺនរាប់សែនអ្នកដែលនឹងអមដំណើរហើយនឹងនិយាយជួបជុំគ្នានៅតាមផ្លូវឆ្ពោះទៅទីក្រុងភ្នំពេញហ៎យើងនឹងជួបជុំគ្នាកាន់តែច្រើនឡើងច្រើនឡើងដូចជារលកយក្សស៊ូណាមីមួយអញ្ចឹងគ្មានណាទៅចាប់ស៊ូណាមីបានទេកម្លាំងប្រជាពលរដ្ឋហៅថាអំណាចប្រជាពលរដ្ឋគឺអាស្រ័យលើចំនួនប្រជាពលរដ្ឋដែលដល់មានការជឿទុកចិត្តបែបណាទៅថាមានមនុស្សរាប់ម៉ឺនរាប់សែនអ្នកដែលមកជឿមកទទួលមកអមដំណើរអាដាមដើម្បីជៀសវាងកុំឲ្យអាញាធរចាប់អាដាមបាននឹងពីព្រោះដំណាក់កាលនេះឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រក្រាតខ្លាំងមែនទែនបំភ័យបំភ័យខ្លាំងមែនទែនរហូតដល់បង្កើតព្រឹត្តិការណ៍អបុកសំពះព្រះខែចំថ្ងៃ9វិច្ឆិកានេះតែម្ដងអាដាមជ្រាបហើយនៅពេលដែលមានពិធីធំបែបនេះប្រកាសជានឹងមានក្រមនគរបាលក្រមប្រកាសអាវុធចេញមកយាមស្គែកស្កាត់ពេញក្រុមខ្ញុំពេញតាមផ្លូវជាដើមក្រោមហេតុផលថាការពារសុវត្ថិភាពដល់ប្រជាពលរដ្ឋតើអាដាមមានទំនុកជោគជិតបែបណាហើយមានភ័ស្តុតាងបែបណាដែលថាមនុស្សអាចមាននឹងរាប់មើលរាប់សែនអ្នកមកអមដំណើរអាដាមឬមួយមកទទួលអាដាមនៅថ្ងៃ9វិច្ឆិកានោះក្នុងបរិបទបែបនេះពលរដ្ឋខ្មែរនឹងងើបព្រមគ្នាទន្ទឹមគ្នាថ្ងៃជាមួយគ្នាម៉ោងជាមួយគ្នាដើម្បីបង្ហាញកម្លាំងរបស់ប្រជារាស្ត្រដែលមិនចង់ឲ្យមានអំណាចផ្ដាច់ការដោយសពថ្ងៃទៀតយើងធ្វើខុសពីសម័យខ្មែរក្រហមសម័យខ្មែរក្រហមពួកខ្មែរក្រហមពួកឆ្លើពួកយោធាមកភូមិមកភូមិមានតែ 4-5 នាក់ទៅធ្វើបាបប្រជារាស្ត្ររាប់រយរាប់ពាន់នាក់នៅតាមភូមិនីមួយនីមួយអញ្ចឹងនៅតាមភូមិនីមួយនីមួយថ្ងៃ9វិច្ឆិកានេះប្រជារាស្ត្រត្រូវតែងើបឈរយើងទៅគាត់ផ្ទះមេភូមិយើងទៅគាត់ស្នងការប៉ូលីសកន្លែងប៉ូលីសប្រមូលផ្ដុំខ្ញុំជឿថាអ្នកដែលនៅស្មោះត្រង់ជាមួយហ៊ុនសែននោះគឺពេលហ្នឹងគឺឬមួយពួកគាត់រត់ចោលជួគាត់ឬមួយពួកគាត់ក៏មករួមកម្លាំងជាមួយប្រជារាស្ត្រនេះអាស្រ័យលើបទពិសោធន៍នៃប្រទេសដែលប្រជារាស្ត្រដែលគេបានទៅមកចឹងហើយងំហើយគាត់លើចឹងរត់ចោលផ្ទះសោះណាអញមកជាពួនព្រមគ្នាបើយើងងើបតែមកកន្លែងគេបញ្ជូនកម្លាំងគេប្រមូលផ្ដុំកម្លាំងគេមកទប់ស្កាត់ពួកយើងតែបើយើងងើបព្រមគ្នាទូទាំងប្រទេសគ្រប់ភូមិទាំងអស់តើពួកអស់នោះមានកម្លាំងណាទៅបង្ក្រាបយើងគ្រប់ទីកន្លែងក្នុងរយៈពេលតែមួយទន្ទឹមគ្នា
នេះគ្រាន់តែជាសមិទ្ធកម្មរបស់អាដាមទេឬមួយអាដាមមានភ័ស្តុតាងមានដំណឹងមកច្បាស់ហើយថាពួកគាត់ប្រកាសជាហ៊ានងើបមកទទួលអមដំណឹងអាដាមគេអិនបក់មកខ្ញុំគឺយើងដឹកពីទឹកចិត្តគេអិនបក់មកគេលោកគ្នាហើយហ៊ុនសែនចាប់បានទៅបង្ខំឲ្យសារភាពលោកសំស៊ីមកទេនឹងជាទឹកមួយដំណក់ក្នុងស្ទឹងក្នុងបឹងក្នុងទន្លេក្នុងសមុទ្រអ្វីដែលជាកម្លាំងពិតប្រាកដគឺមើលមិនអស់មើលមិនឃើញរាប់មិនអស់ទេចាំតែថ្ងៃមកដល់យើងនឹងងើបដូចទឹកបាក់ទំនប់ពេលនោះគឺគ្មានអ្នកណាទុកកម្លាំងប្រជារាស្ត្របានទេអាដាមឥឡូវនេះខ្ញុំបាទមានអ្នកហៅចូលមកម្នាក់ទៀតភ្ជាប់ម្នាក់ទៀតហើយគាត់ក៏មានសំណួរស្ដៀងតាក់ទងទៅនឹងការដែលប្រជាពលរដ្ឋមកគ្រប់គ្រងមកដង្ហែឬមួយមកអមដំណើរអាដាមដែរសូមអញ្ជើញលោកលៀងហាដែលភ្ជាប់មកកម្មវិធីរបស់យើងពីប្រទេសកូរ៉េបាទលោកលៀងហាសូមអញ្ជើញថ្ងៃ9វិច្ឆិកាបាទជំរាបសួរលោកជនច័ន្ទបុត្រនិងជំរាបសួរលោកពូសំរងស៊ីផងបាទជំរាបសួរបាទបាទខ្ញុំចង់សួរសំណួរទៅលោកពូថាអញ្ចឹងថាបើសិនជាលោកពូចូលទៅប្រទេសកម្ពុជាហ្នឹងបើថាប្រទេសដែលប្រទេសកម្ពុជាដឹកនាំដោយរបបផ្ដាច់ការឯកបកដោយលោកហ៊ុនសែនគាត់ដឹកនាំតបថ្ងៃហ្នឹងអាចនិយាយថាបើសិនជាលោកពូចូលទៅបានបើប្រទេសហ្វីលីពីនអាកាលជំនាន់លោកអីម៉ាកូហ្នឹងគាត់អាចនិយាយប្រទេសចិនឬក៏យួនឲ្យលោកដៃចូលកប់គ្នាអញ្ចឹងឯងតើបើប្រជាពលរដ្ឋយើងហ្នឹងគាត់ទៅគ្រប់គ្រងបែបណាបានឲ្យប្រជាពលរដ្ឋយើងមានដូចថាកម្លាំងមានសាមគ្គីដែលអាចផ្ដួលរបបផ្ដាច់ការហ្នឹងបានចិនហ្នឹងពីព្រោះប្រជាជនស្អប់បាទសូមជួយបន្តទៀតហើយចំនួនមួយទៀតបាទចំនួនមួយទៀតខ្ញុំឃើញដែលកាសែតអង្គរធំចេញតាឃើញលោកពូចូលទៅដល់ប្រទេសថៃហើយតែលោកពូប្រជុំឲ្យពលករខ្មែរហ្នឹងថាអត់ឲ្យមានឡានឬក៏យន្តហោះអីចូលមកប្រទេសខ្មែរទេតែឲ្យលោកពូថានាំតែប្រជាពលករហ្នឹងឆ្លងដែនតាមពូមកចូលមកប្រទេសខ្មែរយើងមានសំណួរតែប៉ុណ្ណឹងលោកបាទអរគុណតំណងនេះតំសូមជឿសំណួរទី1មុនបាទបាទសំណួរទី1យើងក៏មើលស្រាលចំពោះប្រជាពលរដ្ឋខ្មែរកន្លែងនេះល្អណាស់សំណួរឲ្យតម្លៃចំណាយឲ្យកំភីខ្លាំងខ្លាហួសហេតុចំពោះបរទេសបរទេសទោះជាមានកម្លាំងយ៉ាងណាបង្កប់អីនៅស្រុកខ្មែរនៅចិត្តខ្មែរហ្នឹងក៏មិនអាចទប់ស្កាត់កម្លាំងប្រជារាស្ត្រខ្មែរបានទេបើប្រជារាស្ត្រខ្មែរផ្ដាច់អាចិតយើងមានការរៀបចំឲ្យងឹបទុះនឹកព្រមគ្នាគឺគ្មាននរណាទុកស្កាត់កម្លាំងប្រជាបរតបានទេហើយចាក់ចងទៅនឹងអ្វីដែលលើកឡើងពីពលរករខ្មែរនៅប្រទេសថៃណែខ្ញុំរំពឹងលើប្រជាបរតខ្មែរនៅលើទឹកដីប្រទេសកម្ពុជាផងហើយខ្ញុំក៏រំពឹងលើកម្លាំងពលករខ្មែរដែលកំពុងតែរស់នៅប្រទេសថៃសប្តាហ៍នេះផងពលករខ្មែរនៅប្រទេសថៃមានចំនួន2លានអ្នកអាចជាង2លានអ្នកអញ្ចឹងខ្ញុំរំពឹងថាថ្ងៃ9វិច្ឆិកាពួកគាត់មួយចំនួនមួយផ្នែកធំនៃពួកគាត់ថាត្រឹមតែ 10% ចុះ 10% នៃ2លានអ្នកគឺ240អ្នកបើ240អ្នកយើងមកប្រមូលផ្ដុំគ្នាហើយយើងចូលមកប្រទេសកម្ពុជាយើងមកចាក់ដៃជាមួយប្រជាពលរដ្ឋនៅក្នុងស្រុកអញ្ចឹងអ្នកក្រៅស្រុកអ្នកក្នុងស្រុកយើងចាក់ដៃគ្នាពេលនោះហ៊ុនសែនវង្វេងហើយពលករខ្មែរនៅប្រទេសថៃអត់មានរឿងអីខ្លាចហ៊ុនសែនទេអត់មានចាក់ពួកគាត់ពេលគាត់នៅរស់នៅពេលគាត់នៅធ្វើការនៅប្រទេសថៃតែពួកគាត់អាចសឹកសៀវគ្នាពួកគាត់នៅថៃគាត់យល់ដឹងថាពេលណាត្រូវទៅដល់ទីណាត្រូវទៅដល់យ៉ាងម៉េចហើយត្រូវធ្វើអីជាបន្តបន្ទាប់ទៀតពេលហ្នឹងកម្លាំងពីក្រៅប្រទេសពលករខ្មែរប្រទេសថៃហើយខ្ញុំដឹងថាក្មួយមិញសួរពីកូរ៉េមានកូនក្មួយពីកូរ៉េក៏ចូលរួមដែរកូនក្មួយពីម៉ាឡេស៊ីក៏ចូលរួមដែរហើយជានិមិត្តរូបមិនបានច្រើនទេយ៉ាងតិចណាស់ក៏រាប់រយនាក់រាប់ពាន់នាក់មកពីបារាំងមកពីអាមេរិកមកពីអូស្ត្រាលីតែលើចំពោះខ្មែរដែលរស់នៅប្រទេសថៃ
ដែលរស់នៅប្រទេសកូរ៉េដែលរស់នៅប្រទេសម៉ាឡេស៊ីអានឹងយើងគិតដល់រាប់ម៉ឺនរាប់សែនអ្នកបាទអញ្ចឹងយើងប្រមូលផ្ដុំកម្លាំងទាំងអស់ហ្នឹងបាទដូច្នេះអាដាមមានបានមានពីព្រោះបើតាមលោកលៀងហាថាអានកសែតអង្គរធំថាអាដាមថាអត់ឲ្យជិះយន្តហោះអត់ឲ្យធ្វើដំណើរអីតាមច្រកធម្មតាទេឲ្យទៅតាមអូអានឹងប្រទេសអ្វីដែលលៀងហាថាបានឃើញនៅកសែតអង្គរធំនេះអង្គរតំគេចេះចាញ់កំណត់យន្តហោះមិនកើតសានរាប់លៀនអត់ជិះយន្តហោះបីតាយន្តហោះណាទៅពួកយើងមានតែយើងធ្វើដំណើរឆ្មើជើងទាំងអស់គ្នាខ្ញុំចង់អស្ចារ្យតែកន្លែងហ្នឹងអរគុណចំពោះណាអូស៊ីទៅសង្គ្រាមជីយន្តមកតែមកទល់នឹងពេលនេះតើឯអាដាមបានចម្លើយបែបណាពីប្រទេសថៃហើយតើតើឯអាដាមអាចប្រាប់ប្រទេសថៃក្នុងការដឹកនាំពលករពីប្រទេសថៃឬមួយពីប្រទេសដទៃទៀតដែលទៅជួបជុំគ្នានៅប្រទេសថៃហ្នឹងធ្វើដំណើរឆ្លងកាត់ទៅប្រទេសកម្ពុជាបានទេពីព្រោះដំណឹងលេចឮមកហាក់ដូចជាអត់ទាន់ច្បាស់សោះកសែតក្នុងស្រុកមួយចំនួនថាគេបានការបញ្ជាក់ពីមេតបថៃមកហើយថានឹងមិនអោយទិដ្ឋាការទេអ្នកខ្លះថាអាចអោយទិដ្ឋាការបើសិនជាមិនទៅអ្នកណាក៏អាចអោយលោកសំស៊ីមានសិទ្ធិស្រ័យអីនៅក្នុងប្រទេសជាតិហើយជាបានក៏បានចម្លងមានឯកភាពខ្លួនតែខ្ញុំក៏មានសិទ្ធិដែរកំពុងតែមានអ្នកណាក៏មានសិទ្ធិដែរប៉ាសពតនៅស្រុកគេហើយក្នុងកិច្ចប្រជុំ IPU នៅអឺរ៉ុបនេះក៏បានជួបអ្នកមុខអ្នកការជាន់ខ្ពស់មន្ត្រីជាន់ខ្ពស់របស់ប្រទេសថៃដែរដើម្បីឲ្យមានតម្លាភាពនៅឲ្យគេយកចោលចុះនៅប្រទេសថៃបានតែដល់ពេលនេះមានអ្វីខ្លះដែលនៅសូមឲ្យគាត់បកស្រាយទីខ្ញុំចង់សាធារណជនបានអំពីការប្រើប្រាស់ប្រទេសថៃក្នុងការធ្វើដំណើរត្រឡប់ទៅប្រទេសកម្ពុជាវិញនេះបាទតែថៃអ្នកណាក៏គាត់ឲ្យចោលដែរចាំបាច់តែចំពោះប្រទេសថៃតែមួយទេគឺចំពោះប្រទេសជិតខាងទាំងអស់អ្វីដែលយើងធ្វើដែលយើងមានគម្រោងធ្វើទោះជាយ៉ាងណាក៏ដោយគឺអត់មានឲ្យប៉ះពាល់សណ្ដាប់ធ្នាប់នៅទីទីទេអត់មានខ្ចីប្រទេសគេទេយើងមកតាមបល់អីឲ្យគេបារម្ភទេអត់ទេនេះគឺយើងធ្វើដោយសន្តិវិធីដោយស្ងាត់ស្ងៀមដោយស្របច្បាប់ចាំមកដល់ទឹកដីប្រទេសកម្ពុជាខ្ញុំយើងធ្វើរឿងខ្មែររវាងខ្មែរនិងខ្មែរត្រឹមត្រូវប៉ុន្តែពេលដែលយើងឆ្លងកាត់ប្រទេសជុំវិញប្រទេសកម្ពុជាយើងមកតាមផ្លូវណាក៏ដោយគឺយើងមិនចង់ឲ្យគេចាប់អារម្មណ៍មិនធ្វើអ្វីឲ្យគេចាំបាច់តាមដានយើងឲ្យគេចាំបាច់ឃ្លាំមើលអីទេយើងធ្វើស្ងាត់យើងធ្វើមកមកត្រូវចាំណា6មិនការមកចាំគ្នាឲ្យគាត់បានទេអត់ទេប៉ុនស្កាត់ដោយអ្នកធ្វើដំណើរនៅប្រទេសនីមួយនីមួយរាប់ម៉ឺននេះរាប់សែននេះគេធ្វើដំណើររាល់តែថ្ងៃហ្នឹងគេទៅតាមបណ្ដាគេទៅលេងបងអូនគេទៅធ្វើការពីភូមិមួយទៅភូមិមួយពីតំបន់មួយទៅតំបន់មួយគេជិះឡានឈ្នួលគេជិះរថភ្លើងគេជិះបងបងទៅចាំជប់ជុំគ្នានៅតុលដែរហ្នឹងស្រាប់ដំណឹងគាត់ទៅដឹងហ្នឹងខ្មែរគេនឹងឆៃមើលមើលគ្នាចាំជប់ជុំគ្នានៅតុលដែរខ្មែរនេះមកប្រហែលតែគ្នាបាទអាដាមមានដំណឹងលហិច្លហៀងមកដែរថាលោកនាយករដ្ឋមន្ត្រីតែមែននឹងដោះលែងលោកកឹមសុខាឲ្យរួចផុតពីការឃុំឃាំងនៅក្នុងផ្ទះនេះបើសិនមិនមានការដោះលែងមែនតើអាចនឹងមានការប្រែប្រួលចំពោះផែនការធ្វើពីពួកយើងត្រូវការបោះឆ្នោតឡើងវិញគឺដោះលែងលោកកឹមសុខាមែនជាជំហានមួយជាជំហានដែលស្របទៅនឹងអ្វីដែលយើងចង់បានហើយសហគមន៍អន្តរជាតិចង់បានតើបើយើងសួរសហភាពអឺរ៉ុបថាបើដោះលែងលោកកឹមសុខាតែម្នាក់ហើយដោះស្រាយតករណីរកឹមសុខាតើទីគ្រប់ត្រង់ទេសហភាពអឺរ៉ុបច្បាស់គេថាអត់គ្រប់ត្រង់ទេចំពោះរូបខ្ញុំក្នុងនាមគណៈបកសង្គ្រោះជាតិគឺខ្ញុំថាដែរអត់គ្រប់ត្រង់ទេពីព្រោះរឿងនេះជារឿងជាតិយ៉ាងមូលរឿងរបស់ប្រជារាស្ត្រខ្មែរ16លានអ្នកមិនមែនរឿងបុគ្គលណាម្នាក់ឯងមិនមែនរឿងទុកសុខាម្នាក់ឯងមិនមែនរឿងសំរងស៊ីម្នាក់ឯងទេត្រូវដោះស្រាយបញ្ហាឬទុកកង្វល់របស់ប្រជារាស្ត្រខ្មែរ16លានអ្នកទុកកង្វល់គឺអ្វីគឺទី1ផ្ដល់សិទ្ធិសេរីភាពឲ្យពួកគាត់ពេញលេញបញ្ឈប់ការគំរាមកំហែងចាប់គេដាក់គុកសម្លុតគេដោយសពថ្ងៃឲ្យគេមានសិទ្ធិប្រើសេរីភាពរបស់គេសេរីភាពក្នុងការសម្ដែងមតិក្នុងការជួបជុំគ្នាក្នុងការប្រមូលផ្ដុំក្នុងការធ្វើដំណើរដូចយើងដឹងទៅអស់គ្នាហើយហើយត្រូវតែតម្លាក់ចោលការចោតប្រកាន់មិនមែនតែចោតប្រកាន់លើលោកកឹមសុខាម្នាក់ឯងទេការចោតប្រកាន់មកលើមន្ត្រីគណៈបក្សសង្គ្រោះជាតិសកម្មជនគណៈបក្សសង្គ្រោះជាតិសកម្មជនសង្គមស៊ីវិលអ្នកកសែតមានអាស៊ីសេរី2អ្នកក្នុងនឹងផងដែរដូច្នេះគឺតម្លាក់ចោលការចោតប្រកាន់ទាំងអស់ហ្នឹង
ហើយបន្ទាប់ពីតំណាងចោលការចោលប្រកាសត្រូវរៀបចំឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញពីព្រោះចោលប្រកាសគេខុសតែនេះសំខាន់ខ្ញុំឲ្យស្ដាប់បន្តិចគំលាយគេខុសអញ្ចឹងត្រូវឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញអាដាមទៅចុះបើសិនជាអាដាមកឹមសុខាខ្លួនឯងនិយាយផ្ទាល់ជាមួយនឹងអាដាមសំរៀងស៊ីវិញថាឥឡូវនេះគាត់មានសេរីភាពហើយគាត់បានចេញពីពន្ធនាគារហើយហើយគាត់អាចនឹងដឹកនាំគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសបានហើយសូមមេត្តាអាដាមផ្អាកកុំឲ្យវិលជុលវិញអីលោកអាចដឹកនាំបានហើយអឺរឿងនេះរឿងអឺរ៉ុបនិងអាមេរិកទូសាពីសិនថាអាដាមនឹងអាចចូលជំហរទេបើលោកកឹមសុខានិយាយបែបនេះគឺមិនមែនជាលោកកឹមសុខាដូចមុនទេគឺលោកកឹមសុខាមួយទៀតតែខ្ញុំមិនជឿថាមានលោកកឹមសុខាមួយទៀតទេលោកកឹមសុខានៅតែកឹមសុខាសំរងស៊ីនៅតែសំរងស៊ីហើយកឹមសុខានិងសំរងស៊ីជាមនុស្សតែមួយបើមនុស្សតែមួយនិយាយដូចគ្នាសំរងស៊ីទៀមទាអ្វីពេលដែលខ្ញុំមានសេរីភាពខ្ញុំនិយាយក្នុងនាមប្រជារាស្ត្រហើយប្រជារាស្ត្រគ្រប់គ្រងពេញទំហឹងចំពោះអ្វីដែលខ្ញុំទៀមទាក្នុងនាមប្រជារាស្ត្រលោកកឹមសុខាក៏មានចំហដោយខ្ញុំចាំគ្មាននរណាឯងគាត់មិនមែនបំរើខ្លួនឯងទេគឹមសុខាពីសំរងស៊ីបានទេហើយឥឡូវនេះតែគាត់បំរើរៀនទេណាលោកកឹមសុខាមិនមែនបំរើខ្លួនគាត់ទេណាជាការជាសក្ខីភាពនៃការស្មោះត្រង់របស់លោកកឹមសុខាបើលោកកឹមសុខាឲ្យតម្រុយតែបន្តិចថាគាត់យល់ព្រមគាត់គិតគូរពីការបែកផ្លូវចែកផ្លូវគ្នារវាងគឹមសុខាសំរងស៊ីគាត់គិតអាចទៅបើកគណៈបកថ្មីអីណាមួយអូពេលនោះហ៊ុនសែនដោះលែងគឹមសុខាភ្លាមត្រង់ត្រង់ខ្ញុំជឿជាក់ចឹងហ៊ុនសែននៅតែឃុំឃាំងគឹមសុខាមានន័យថាគឹមសុខានៅតែស្មោះត្រង់គឹមសុខាហើយសំរងស៊ីនៅតែជាមនុស្សតែមួយដល់ដែរបាទក៏ប៉ុន្តែឧបមាថាបើសិនជារឿងនឹងកើតមានឡើងក៏ដោយចុះហើយទីបំផុតអាដាមក៏ព្រមព្រៀងជាមួយលោកកឹមសុខាថាដើម្បីបន្ធូរបរិយាកាសនេះគ្រាន់តែជាសេណារីយ៉ូឧបមាមួយទេឧបមាថាព្រមលោកហោសមិនធូរយ៉ាងងាប់បាក់ស្មាតទៅអ្នកគ្រប់គ្រងអញ្ចឹងអាដាមស្មាតគឺអ្នកគ្រប់គ្រងផ្នែកខាងលោកសមិនធូរយ៉ាងថាឲ្យបន្តិចបានទុកឲ្យយើងមកស្រាយបងប្អូនទីជាអាចារ្យនេះជាមួយនឹងក្រុមរបស់លោកកឹមសុខាបានដែរទេយើងចេះតែនឹករឿងអ្វីដែលមិនអាចបានយកបន្ទូស្លាប់ទៅហូរសក់ស្លាប់បាត់ហើយលោកកឹមសុខារងចាំតែឱកាសដែលលោកមានសេរីភាពពេលដែលលោកមានសេរីភាពពេញលេញឡើងវិញគឺគាត់នឹងចាក់ដៃជាមួយខ្ញុំហើយយើងនឹងកំណត់យុទ្ធសាស្ត្រដែលយើងត្រូវអនុវត្តជាមួយគ្នាហើយយើងមិនត្រូវយើងមិនអាចគិតតែអ្វីដែលគណៈបក្សសង្គ្រោះជាតិមានគម្រោងធ្វើនេះធ្វើនោះទេយើងត្រូវតែសង្គ្រោះជីវភាពរបស់ប្រជាពលរដ្ឋយើងត្រូវតែប្រាប់ទៅសហភាពអឺរ៉ុបពេលណាដែលសហភាពអឺរ៉ុបត្រូវបញ្ឈប់គម្រោងដាក់ទណ្ឌកម្ម QEDA គឺថាសូមឲ្យរក្សា EDA កុំឲ្យប្រជាពលរដ្ឋខ្មែរជាពិសេសកម្មករបាត់បង់ការងាររបស់ពួកគាត់តែបើយើងមិនធ្វើអីយើងបណ្ដោយឲ្យហ៊ុនសែនកាន់អំណាចផ្ដាច់ការដោយសព្វថ្ងៃទៀតគឺតន្តកម្មអន្តរជាតិមកដល់ហើយគេរឹតបិទគេមិនអោយចំណេញយើងយកទៅលក់ទៅលើទីផ្សាររបស់គេរោងចក្រនៅស្រុកខ្មែរបិទហើយហើយកម្មករនឹងបាត់បង់ការងារហើយហ៊ុនសែនជាអ្នកវាយឆ្នាំងបាយរបស់កម្មករយើងត្រូវតែការពារឆ្នាំងបាយរបស់កម្មករអញ្ចឹងបានយើងត្រូវប្រគោះយោបល់ជាមួយអឺរ៉ុបហើយអឺរ៉ុបក៏គេចាំពីគោះយោបល់ជាមួយតំណាងប្រជារាស្ត្រខ្មែរគ្រប់តំណាងឋានគ្រប់គណៈបកដែរគឺថាពេលណាគេអាចបញ្ឈប់គម្រោងដាក់តន្តកម្មពេលនោះបានគេនឹងសម្រេចហើយពេលនោះគឺយើងត្រូវផ្ដល់យោបល់ថាការដោះលែងលោកទុំសុខាតែម្នាក់ឯងអត់គ្រប់គ្រាន់ទេត្រូវមានលក្ខខណ្ឌផ្សេងទៀតដែលរបបហ៊ុនសែនសក្តិត្រូវតែបំពេញដើម្បីមានការបន្ធូរបន្ថយស្ថានភាពនយោបាយកុំឲ្យមានភាពតានតឹងដោយសក្តិទៀតបាទខ្ញុំសូមមានភ្ជាប់ខ្ញុំសូមប៉ាក់ត្រាំនឹងសិនបើឡាយតែចាក់ចឹងអត់កើតព្រោះបងប្អូនក៏អាចស្ដាប់គាត់បានចាំខ្ញុំចាក់បន្តទៀតតែខ្ញុំចង់បកស្រាយកន្លែងនេះព្រោះសំខាន់ណាស់ចាមាញ់ណាលោកពូចិនចាន់បតក៏សួរទៅលោកប្រធានថាចាលោកប្រធានសំនឹងស៊ីថាតើបើសិនជាដោះលែងលោកកឹមសុខាហ្នឹងគណៈបកសង្គ្រោះជាតិគិតថាយើងត្រូវបន្ធូរបន្ថយមែនទេបងប្អូនចាំបាននេះសំមិញខ្ញុំចាក់លោកហោសុកចាគាត់បានបាត់បង់ជីវិតទៅហើយណាចាគាត់គឺជារដ្ឋលេខាធិការចាន័យក្រសួងមហាផ្ទៃគឺលោកហូសុកអញ្ចឹងបានន័យថាតំណែងរបស់គាត់ធំជាងអគ្គលេខាធិការសេនាធិការដូចជាអ្នកសាវឿនអញ្ចឹងគឺគាត់ធំណាចាលោកហូសុកហ្នឹងគឺចាបើនិយាយចំគាត់គ្រឹះសំខាន់នៃប្រទេសជាតិរបស់យើងអញ្ចឹង
បងប្អូនខ្ញុំដកថយបន្តិចណាសោះមិញខ្ញុំមិនចាក់ឃ្លីគាត់ទេចាប់តែជាមានពេលខ្ញុំចាក់ថ្ងៃក្រោយខ្ញុំនឹងចាក់ឲ្យបងប្អូនស្ដាប់មួយទៀតបងប្អូនចាំបាននេះថ្ងៃលោកខូសុដែលគាត់កំពុងនិយាយហ្នឹងគឺខែ7ថ្ងៃទី3ចាប់ពេលហ្នឹងគាត់បានបើកសន្និសីទកសែតជាតិអន្តរជាតិចាអ្នកដែលសម្ភារគាត់ហ្នឹងគឺអន្តរជាតិចាគាត់មានឯកសារមានអ្វីគ្រប់គ្រាន់ចាគឺអីគេចាថ្ងៃទី1កាយតាសម្ដេចក្រុងសេរីព្រះអង្គសេរីវុឌ្ឍហ្នឹងចាហ៊ុនសែនក៏ទៅរំសានរំលីពីរដងចារំលីព្រះអង្គសេរីវុឌ្ឍហ្នឹងចារំលីព្រះអង្គសេរីវុឌ្ឍតាចាប់ព្រះអង្គសេរីវុឌ្ឍហ្នឹងមានតបមានអីចឹងអស់ចាតែបន្តមកទៀតចាលោកហូសុបគាត់បានតាមដានដឹងទាំងអស់មានឯកសារទាំងអស់តាទៀតប៉ិតហ៊ុនសានរៀបតបគ្រប់កន្លែងហ៊ុនសានមានតាហ៊ានអញ្ចឹងហ៊ុនសានគាត់ក្បត់ជីទេប៉ុន្តែលោកហូសុបគាត់មួយទៀតគាត់ថាគាត់តាមដានបានដឹងទៅនឹងមួយទៀតចាគឺលោកគ្រួចយឹមចាដែលជាប្រធានអគ្គចានាយករបស់គណៈដឹកនាំហ៊ុនសំបាច់ចាគាត់បាននិយាយថាហ៊ុនសាននាំគាត់ទៅសួរថាគាត់ត្រូវធ្វើរដ្ឋប្រហារថ្ងៃទី15 16តាមកប៉ាត់វាធ្វើរដ្ឋប្រហារថ្ងៃទី5 6ឯងចាគឺធ្វើថ្ងៃទី15 16ចាគឺសម្លាប់ហោសុកហើយនឹងមេតបញឹកមុនឆៃចាគឺលោកអគ្គនាយកហ៊ុនសំបាច់ហ្នឹងឈ្មោះលោកគ្រូចយឹមចាគាត់បាននិយាយអញ្ចឹងចាអញ្ចឹងលោកហោសុកកំពុងតែថ្លែងការថ្ងៃទី3ថ្លែងបានតែ2ថ្ងៃឯងថ្ងៃទី5លោកហូសុកស្លាប់បាត់ហើយហ៊ុនសែនដឹងថាលោកហូសុកថ្លែងការប៉ັບចប់ប៉ັບហ៊ុនសែនត្រូវធ្វើថ្ងៃទី15តាថ្ងៃទី5វាស្លាប់ចោលអស់អានឹងរសាតែគេសួរលោកហូសុកទៀតថាគាត់ដឹងកិច្ចការទាំងអស់ហេតុអីគាត់មិនចាប់ដើមទៅប្តឹងអន្តរជាតិរៀបរាប់ចប់អស់គាត់ថាដោយសារតែអន្តរជាតិ UN ណាកាលនោះគេចំណាយលុយ2កោតដុល្លារបានន័យថា2 billion មានន័យថា2000លានដុល្លារអ្នកខ្ញុំស្មានថា200លានម៉ែគាត់2000លានដុល្លារចាគឺដើម្បីបោះឆ្នោតគ្រប់គ្រងហ្នឹងដើម្បីឲ្យមានលទ្ធិប្រជាធិបតេយ្យ UN ចំណាយ2000លានដុល្លារចាអញ្ចឹងមានន័យថាម៉េចមានន័យថាលោកហូសុកហ្នឹងគាត់ថាដូចសម្រាប់សម្រួលទៅលុយគេជួយយើងច្រើនហើយយើងនិយាយគ្នាទៅពីថ្ងៃគាត់សម្រាប់សម្រួលយកនិយាយគ្នាទៅស្លាប់បាត់អស់នឹងហើយដែលខ្ញុំចង់ប្រាប់ថាលោកកឹមសុខាក៏ដោយលោកសំរងស៊ីគាត់ស្គាល់នយោបាយនេះច្បាស់ណាស់ហ៊ុនសែនណាមិនអាចសម្រាប់សម្រួលបានទេខ្ញុំនិយាយអត់លេសេអាណានេះបងប្អូនពីព្រោះម្ដងនេះគឺជាកលឹះចាំខ្ញុំលីទៀតសេអាណានេះឲ្យបងប្អូនខ្លះស្គាល់ពីកលឹះមនុស្សអត្រកពីព្រោះម៉ងនេះគឺជាម៉ងរបស់អំណាចបរដ្ឋខ្មែរចាអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាយ៉ាងម៉េចលោកហោសាចេញសេចក្តីខ្លាំងការគាត់ថាត្រូវសម្រាប់សម្រួលថ្ងៃគេគាត់ដឹងថាថ្ងៃគេធ្វើប្រតិការថ្ងៃទី15គ្រាន់តែគាត់និយាយប៉ັບណាគាត់សម្រាប់សម្រួលប៉ັບថ្ងៃទី5គេស្លាប់ចោលអស់ហ្វុនសំពេចស្លាប់កោដូចខ្មោចអាឡេខ្ញុំសួរមួយទៀតថ្ងៃកំតិចព្រះអង្គម្ចាស់ស្រីវុឌ្ឍនេះដែរគេថាព្រះអង្គម្ចាស់ស្រីវុឌ្ឍហ្នឹងរៀបកំភ្លើងរំលុយរដ្ឋាភិបាលណែព្រះអង្គម្ចាស់ស្រីវុឌ្ឍគាត់ជាដៃស្ដាំរបស់សម្ដេចក្រុងព្រះវាមិនដែរនយោបាយរដ្ឋមន្ត្រីទី1រំលីរដ្ឋនយោបាយរដ្ឋមន្ត្រីទី1វាមានតែលើលោកនេះមួយទៀតពេលដែលគេចោតសម្ដេចក្រុងព្រះដែលគេធ្វើរដ្ឋប្រហារគេធ្វើគ្រៀបចំអក្សរទាំងអស់ចោតសម្ដេចក្រុងព្រះថាម៉េចទេគេតិចតែងអាផុនភាពតើបណាបងប្អូនខ្ញុំប្រាប់បងប្អូនហើយតើបណាអ្នករំលីគឺតើបណាមិនមែនក្រសួងមហាផ្ទៃទេគឺតើបណាប៉ិនវាសហការជាមួយពួកហ៊ុនសែនហ្នឹងចាតើបណាគេតែងពួកចាសតើពួកតបចេញអាងៃបាញ់គ្នារដ្ឋាភិបាលហ្នឹងកងទ័ពអញ្ចឹងមកខ្ញុំថាបើសិនជាមានការរដ្ឋប្រហារខ្លះឡើងគឺទ័ពមិនមែនក្រសួងមហាផ្ទៃទេយកច្រឡំហើយគឺទ័ពប៉ុន្តែគេចង់កម្ចាត់ទី1គឺអីដៃស្ដាំគ្រឹះបេះដូងនៃអាប៉ាក់ហ្នឹងដោយប៉ាក់វិនសម្បាច់ចឹងបេះដូងគាត់គឺស្អីហោសុកញឹកមុនឆៃអឺចៃសម្បត្តិបេះដូងកាត់ខ្លាំងអាហ្នឹងឯងចាប់ពេលហ៊ុនសែនបេះដូងរណាគេបើគេចង់កម្ចាត់ហ៊ុនសែនត្រូវកម្ចាត់សអខេងសអខេងរាល់ថ្ងៃសអខេងខ្លាំងហាកម្ចាត់ហ៊ុនសែនវាត្រូវចង់ឧទាហរណ៍ថាបើមានក្រុមមែនខ្លាំងគេកម្ចាត់កន្លែងហ្នឹងចាញ់សិនបានកន្លែងចាញ់វាអត់មានអន្តរាគមហើយណាគេមកកម្ចាត់តបគឺតបអញ្ចឹងបងប្អូនចង់ដឹងកលឹះខ្ញុំជឿថាបងប្អូនពីព្រោះឥឡូវឆាក់នយោបាយក្រៅនេះមិនមែនមកនិយាយលេងសើចបងប្អូនកំពុងមកសាក់ខ្ញុំមិនមកហ្វាត់នេះមិនមកនិយាយងើបងើបមកនិយាយនយោបាយបាត់បង់ទឹកដីឈ្នះចាញ់ងាប់មនុស្សប៉ុន្តែបងប្អូនស្រាប់មិញខ្លាំងប៉ុន្តែបងប្អូនដឹងទេខ្ញុំប្រាប់បងប្អូនថាម៉េចមិន23ដុល្លារ
យើងប្រើកងតាប់ចេះឈ្នះប៉ុន្តែកើ23ដុល្លារយើងប្រើកងតាប់ចាញ់គេនេះចូលសាច់រឿងបន្តិចចុះជនជាតិខ្មែរត្រូវស្គាល់តួនាទីខ្លួនឯងយើងធ្វើនេះមិនមែនសម្រាប់តែសង្គ្រោះជាតិទេគឺសាច់វាសនាកូនចៅរបស់យើងទាំងអស់គ្នាយើងចេញប្រមូលឫឆ្កានេះយើងចេញដើម្បីលុយយើងចេញដើម្បីអីគឺលុយយើងចេញដើម្បីគឺអីជីវភាពយើងចេញដើម្បីអីគឺដើម្បីកូនចៅរបស់យើងរៀនចាក់បាក់ដុកចោបន្តទៅមហាវិទ្យាល័យអាមេរិកចាំខ្ញុំនិយាយបន្តរឿងមកពីថៃយ៉ាងម៉េចបងប្អូនចុះសិតស្ដាប់គាត់ប្រហែលជាស្ដាប់បានខ្ញុំមិនបាច់ដាក់ទៀតបើដាក់ទៀតចាបងប្អូនដូចស្ដាប់គាត់ដែរចាំមិនស្ដាប់ខ្ញុំមែនទេប៉ុន្តែអ្វីដែលខ្ញុំមិនចាញ់លទ្ធិប្រជាធិបតេយ្យយើងទាំងអស់គ្នាគឺជាអ្នកដឹកនាំដែរមិនមែនមានតែលោកសំសិទ្ធយើងទាំងគ្នាក៏ជាអ្នកដឹកនាំដែរអាហ្នឹងមិនគេហៅអ្នកលទ្ធិប្រជាធិបតេយ្យអញ្ចឹងខ្ញុំសូមពន្យល់ឲ្យច្បាស់បានន័យថាចាប់ពីពេលនេះតទៅដាច់ខាតកុំឲ្យកំណត់យួនទី3កាត់លើទឹកដីខ្មែរដាច់ខាតបងប្អូនគេចាំដាច់ខាតអញ្ចឹងបងប្អូនប្រាប់ខ្ញុំថាធ្វើយ៉ាងម៉េចបងប្អូនខ្ញុំប្រាប់មិញហើយពី23ដុល្លារមុន23ដុល្លារយើងប្រាប់កំភ្លើងយើងឈ្នះខ្មាំងយុទ្ធជនខ្មែរនៅជ័យដែរបាញ់ចឹងលុយខ្លួនឯងមាសខ្លួនឯងធ្វើសង្គ្រាមតតល់មួយយួនមាសខ្លួនឯងលុយខ្លួនឯងជីវិតខ្លួនឯងឈ្នះ23ដុល្លារប្រាប់កំភ្លើងចាញ់គេអានឹងហើយដែលហៅថាគុណលឹះចំណិចខ្សោយរបស់ខ្មាំងចំណិចខ្លាំងរបស់យើងចំណិចខ្សោយរបស់ខ្មាំងហ្វុនសំបាច់កាលនោះមានកំភ្លើងអញ្ចឹងមកវារៀបចំតែកំភ្លើងតតតតមួយយួនអត់ឈ្នះគេអានឹងមានន័យយ៉ាងម៉េចពីព្រោះពេលដែលវាកាត់ដៃកាត់ជើងហ្វុនសំបាច់អស់ហើយហ្វុនសំបាច់អស់គ្រឹះដល់អស់គ្រឹះចោះចោលទិញចោះចោលអស់ហើយទិញចោះចោលអស់ហើយចាំណាបងប្អូនពួកខ្មាំងវារត់តែកន្លែងកាត់គ្រឹះឯងចាំខ្ញុំសូមជំរាបមួយទៀតហេតុអីបានក្រុមហ៊ុនសានភ័យខ្លាំងហេតុអីបានពួកយួនភ័យខ្លាំងឯងពីព្រោះសង្គ្រោះជាតិអត់មានកំភ្លើងអញ្ចឹងខ្ញុំសូមអំពាវនាវតែដល់កងតាប់ណាក៏ដោយបើអស់លោកចង់ចោលមួយចោលរួមជាមួយសង្គ្រោះជាតិនេះគឺជាកាតព្វកិច្ចរបស់អស់លោកទេអត់មានពាក់ព័ន្ធជាមួយសង្គ្រោះជាតិទេប៉ុន្តែបើអស់លោកបញ្ចេញស្នាដៃថ្ងៃក្រោយអស់លោកឡើងស័កនេះគឺជារឿងរដ្ឋធម្មនុញ្ញខ្មែរកងតាប់បញ្ចេញស្នាដៃឡើងស័កប៉ុន្តែអត់មានតាក់ទងជាមួយសង្គ្រោះជាតិទេពីព្រោះយើងធ្វើអញ្ចឹងដើម្បីអីកុំឲ្យចោលសោហ៊ុនសែនប្រយ័ត្នលេងជាមួយយោនឲ្យឆ្លាតខ្ញុំចង់ឲ្យជនជាតិខ្មែរចេះទាំងអស់គ្នាលោកសំស៊ីគាត់បយលតែគាត់មិនបានបយលរាល់ថ្ងៃដូចខ្ញុំទេមែនបងប្អូនយល់ហើយអញ្ចឹងជនជាតិខ្មែរត្រូវដឹងទាំងអស់កងតាប់ត្រូវដឹងអស់ពីព្រោះបងប្អូនក៏ដឹងដែរហ៊ុនសែនខ្មែរតើសអខេងខ្មែរតើប៉ុន្តែគាត់មិនបំរើយើងទេនៅមានប្រមាណអ្នកទៀតប្រកាសជាមានអាផុនភាពវាមកពីជំរំតើមួយមកជាជ័យដែរតើតែវាក្បត់ហ្វុនសំបាច់អើច្បាស់អញ្ចឹងកងតាប់ណាងើបទៅងើបទៅកងតាប់ណាការពារប្រជាជនកកាទៅកងកាប់ណាបញ្ចេញស្នាដៃក៏បញ្ចេញទៅអត់មានពាក់ព័ន្ធមួយសង្គ្រោះជាតិទេចាំតាប់ណាពីព្រោះប្រយ័ត្នចាញ់ហ្គេមគេប្រយ័ត្នចាំមកបងអូនសង្គ្រោះជាតិអត់មានកំភ្លើងសង្គ្រោះជាតិមានតាក់តងតាប់ណាទេសង្គ្រោះជាតិអត់មានតាក់តងមួយតបទេប៉ុន្តែកងតាប់មានសិទ្ធិការពារបរិសុទ្ធមានសិទ្ធិការពារប្រជាជនមានសិទ្ធិការពារទឹកដីឡើងស័កឡើងកាយនេះគឺជាកាតព្វកិច្ចរបស់កងតាប់អត់មានពាក់ព័ន្ធសង្គ្រោះជាតិទេចាំណាកងតាប់ប្រយ័ត្នចាញ់បោកបោកគេបងប្អូនតែខំតាប់មកអញ្ចឹងក៏មិនសានេះគឺជាល្បិចកលយួនពីរដងធ្វើស៊ីយើងពីរដងថ្ងៃនោះបើយើងជាហ្វុនសំបាច់ត្រូវតែធ្វើកិច្ចការឲ្យស្អាតបកកលឲ្យ UN ទាំងអស់ឲ្យ UN ចាត់ការរឿងកងតាប់ទាំងអស់យើងដឹងតែដៃទេអណាវ័យអណាវ័យទៅហ្វុនសំបាច់ត្រូវដៃស្អាតថ្ងៃនោះទឹកដីរបស់យើងរុងរឿងបាត់យើងត្រូវដឹងចំណិតខ្សែរបស់យើងកាលណាយើងប្រាតបខុសហ្វុនសំបាច់ប្រាតបខុសចាញ់ល្បិចយួនយួនវាខ្លាំងត្រង់ហ្នឹងអញ្ចឹងយើងត្រូវស្គាល់ល្បិចវាអញ្ចឹងបាក់ខ្ញុំចង់ប្រាប់បងប្អូនថាម៉េចកុំខ្វល់អាណាងើបអាណាមិនងើបកងតាប់កុំខ្វល់
សោះខេងឹកមិនសោះខេងឹកកំកំបើយើងខ្វល់យើងងាប់ភាសាទៀតម្ដងនេះគឺជាជីវិតចុងក្រោយបើខ្មែរចាញ់គេដាច់ពូចដាច់អស់ទឹកដីអត់មានទៀតទេយួនណាលេបទឹកដីខ្មែរហើយវាអត់បោះបង់ទេប៉ុន្តែវាលេបបាននៅខាងឆាអន្តរជាតិប៉ុន្តែវាលេបបានពីប្រពរតែចានជាងវានេះឲ្យច្បាស់ណាបងប្អូនចាច្បាស់ណាស់ចែខំដើម្បីអំណាចដូចតែគ្នាត្រាំត្រូវយើងខំដើម្បីឲ្យពលរដ្ឋខ្មែរមានអំណាចបើពលរដ្ឋខ្មែរមានអំណាចយួនអត់យកទឹកដីយើងទេរាល់ថ្ងៃត្រូវខំចឹងឲ្យពលរដ្ឋខ្មែរមានអំណាចទាំងអស់បើប្រជាជនខ្មែរមានអំណាចហើយយួនអត់លេបទឹកដីបានទេរាល់ថ្ងៃដែលសារខ្មែរអត់មានអំណាចយួនវាមានអំណាចអញ្ចឹងហើយយើងត្រូវដឹងតួនាទីយើងទាំងអស់គ្នាធ្វើយ៉ាងម៉េចកុំញញញ៉ៃជាមួយកងទ័ពតែកងទ័ពក៏ចឹងដែរត្រូវដឹងតួនាទីយើងមិនដឹងណាមិនដឹងជាណាមុខសណាមុខខ្មៅអាមុខខៀវអាណាមុខខំយើងអត់ដឹងទេនេះខ្ញុំមកនិយាយខ្ញុំប្រាប់បងប្អូនងេចឡើងអត់ចាក់ចេញ Facebook ទេនេះគឺជាសង្គ្រាមក្តៅគ្រាន់តែសង្គ្រាមលទ្ធិប្រជាតបតៃដឹងការសង្គ្រាមអាមេរិកនិងចិនសង្គ្រាម Business សង្គ្រាមពាណិជ្ជកម្មក្តៅដូចគ្នាយើងក្តៅដូចគ្នាចាញ់គេតែមិនបិចទេយើងងក់អត់ដីកប់ហ្មងអញ្ចឹងខ្ញុំបញ្ជាក់ឲ្យបងប្អូនច្បាស់ណាកំចាប់អារម្មណ៍អាណាងើបមិនងើបអត់កងទ័ពពីព្រោះយួននឹងប្រើល្បិចមួយទៀតកំណាត់យួនលើកទី3ដោះនៅលើទឹកដីខ្មែរកំណាត់យួនទី2បងប្អូននឹងស្រាប់ហើយគឺយួននឹងឆ្នាំ75យួននឹងខ្មែរក្រហមកំណាត់យួនទី2គឺ79 2018-19ដាច់ខាតកុំឲ្យកំណាត់យួនកាត់នៅលើទឹកដីខ្មែរជាលើកទី3ចាអញ្ចឹងយើងនិយាយពីរឿងអីលទ្ធិប្រជាធិបតេយ្យកាលណានិយាយរឿងលទ្ធិប្រជាធិបតេយ្យកុំចាប់អារម្មណ៍រឿងកងទ័ពកុំចាប់អារម្មណ៍រឿងក្រាក់កងទ័ពមានសិទ្ធិកាតព្វកិច្ចការពារប្រជាពលរដ្ឋខ្មែរដើរតាមរដ្ឋធម្មនុញ្ញបើកងទ័ពណាដើរតាមដកដើរខុសរដ្ឋធម្មនុញ្ញកងទ័ពនោះគឺជាកងទ័ពក្បាច់ជាតិខ្មែរស្រួលណាស្រួលមែនទេយើងដាក់តែមួយម៉ាត់ហ្នឹងពួកអាខូចងាប់បាត់កងតាប់ណាមិនដើរតាមរដ្ឋធម្មនុញ្ញខ្មែរបាញ់សម្លាប់ពលរដ្ឋខ្មែរកងតាប់នោះក្បត់ជាតិខ្មែរកងតាប់នោះនឹងបាក់មឹងអីកាត់ទោសក្បត់ជាតិសម្លាប់ពលរដ្ឋខ្មែរក្បត់ជាតិខ្មែរអញ្ចឹងឲ្យច្បាស់អញ្ចឹងកងតាប់មានតួនាទីការពារពលរដ្ឋប៉ុន្តែខ្ញុំចង់ជំរាបជូនចាំណា2ដងហ្វុនសំពេចសម្ដេចស្រីសម្ដេចព្រះអង្គសិរីវុឌ្ឍចាញ់គេដោយសារប្រើកំភ្លើងដូច្នេះហ៊ុនសែនភ័យបំផុតអំណាចពលរដ្ឋលទ្ធិប្រជាធិបតេយ្យអំណាចពលរដ្ឋនំបវានឈ្នះគេដាច់អញ្ចឹងបងប្អូនយល់ន័យនឹងខ្ញុំណាបើមិនចង់មើលទៅអានេះនេះម្នាក់នេះម្នាក់សតថៃខ្ញុំចង់លុបខមមិនចេញណាចាពីព្រោះយើងអាចតអីក៏បានតែយើងកុំប្រើពាក្យអសរោះចាពីព្រោះកាលណាយើងប្រើពាក្យអសរោះគេថាពុញអម្បោយើងនឹងអត់ចេះប្រើម៉ែឪប្រើកូនប្រើចៅដូច្នេះកុំក៏ខូចតកូលយើងចាគេនិយាយបានតែយើងកុំនិយាយចាអញ្ចឹងបងប្អូនយល់ណាណាចាចាប់ពីថ្ងៃតទៅឲ្យច្បាស់បងប្អូនចាញ់ណាបងប្អូនចាញ់មួយជីវិតចាញ់តចាញ់តដល់កូនដល់ចៅចាញ់សំឡាក់ខ្លួនប៉ុន្តែបើបងអូនចេះច្បាប់បងអូនឈ្នះហើយឈ្នះទៀតអញ្ចឹងខ្ញុំគ្រាន់តែវេកញែកអស់ណាថ្ងៃនោះលោកហូសុកគាត់ថារើខុសតាំងអស់លេងហើយពីព្រោះលោកហូសុកហេតុអីបានគាត់ធ្វើអញ្ចឹងខ្ញុំថាលទ្ធិប្រជាធិបតេយ្យវានៅ baby វានៅវ័យក្មេងតែយើងឥឡូវនេះប្រជាជនខ្មែរឥឡូវនេះមិនមែនវ័យក្មេងទៀតទេមិនមែន baby ទេកំប្រាក់ខ្ញុំថាចាញ់បោកគេទៀតមិនមែន baby ទេជនជាតិខ្មែរក៏មិនមែនកូនណាដែរលទ្ធិប្រជាធិបតេយ្យសម្រាប់យើងក៏មិនមែនអត់ចេះដែរអញ្ចឹងមានអីយ៉ាងម៉េចសូមបងប្អូនទាំងអស់គ្នាទទួលស្គាល់ការពិតចង់កុំតិចហ៊ុនសែនងាយនឹងបកចេកប្រើអំណាចពលរដ្ឋខ្មែរកុំតាក់តងនឹងកំភ្លើងកុំតាក់តងនឹងកងទ័ពកុំតាក់តងទាំងអស់កងទ័ពគាត់មានកាតព្វកិច្ចរបស់គាត់គាត់ចង់ឡើងស័កគាត់សាងស្រាដៃនេះគឺជារឿងរបស់គាត់អត់តាក់តងនឹងយើងទេរឿងរបស់យើងគឺអំណាចពលរដ្ឋជាពិសេសបកសង្គ្រោះជាតិកម្មពពាត់ពីព្រោះបើយើងពពាត់យើងចាញ់កុំនេះ
អញ្ចឹងលោកសំសេចបានបញ្ជាក់ហើយបញ្ជាក់ទៀតណាចាឲ្យច្បាស់អញ្ចឹងសង្គ្រោះជាតិណាឈ្នះគុំឈ្នះហ៊ុនសែនបានគឺដោយសារអត់ក្រាប់ទេខ្ញុំប្រាប់បងប្អូនណាបងប្អូនខ្មែរខ្លះគាត់អត់យល់ទេខ្ញុំពន្យល់គាត់ឲ្យច្រើនពន្យល់ឲ្យច្រើនដើម្បីឲ្យខ្មែរឆាប់ចេះឲ្យខ្មែរឆាប់ជឿនលឿនឲ្យខ្មែរឆាប់មានចាអឺផៃតាហ៊ុនសែនគាត់ប្រាប់មនុស្សមកច្រើនណាអញ្ចឹងអ្នកដែលវាយប្រហារខ្ញុំរាល់ថ្ងៃចាគឺបងប្អូនយល់ហើយចុចមើលគណៈបព្វជិជនចុចមើលគណៈបព្វជិជនតែខ្ញុំអត់ខឹងទេអញ្ចឹងរាល់ថ្ងៃអ្នកដែលមានក្បួនមានអាគំនិតចំណានជ្រៀននេះកំតិចខ្ញុំចាគឺគាត់ស៊ីឈ្នួលគណៈបព្វជិជន 100% បើយើងអត់ស៊ីឈ្នួលគណៈបព្វជិជនយើងមិនកំចាត់គ្នាទេចាយើងមិនបាច់បកស្រែច្រើនទេបងអញបងប្អូនចុចមើលមកអ្នកដែលជេរខ្ញុំអ្នកដែលបំផ្លាញខ្ញុំចុចប៉ាប់គណៈបព្វជិជនណាចុចប៉ាប់គណៈបព្វជិជនណាងាយស្រួលអញ្ចឹងបងប្អូនដឹងថាអ្នកណាចង់កំចាត់ខ្ញុំអ្នកហ្នឹងឯងគណៈបព្វជិជននោះចាមានគណៈបព្វសង្គ្រោះជាតិឯណាលទ្ធិប្រជាតបតៃណាដាក់កំចាត់គ្នាវាអត់មានលទ្ធិប្រជាតបតៃកែ competition improve the skill អ្នកលទ្ធិប្រជាតបតៃគេប្រឡងគ្នាដោយប្រឹងប្រែងអ្នកដើរប្រឹងប្រែងអត់មានកំចាត់គ្នាអញ្ចឹងនេះខ្ញុំសូមបញ្យល់បន្ថែមបន្តិចទៀតណាចាបើមានបញ្ហាអ្នកណាទទួលខុសត្រូវចាប្រកាសភាសាហ្នឹងគឺភាសា ALP ភាសាហ៊ុនសែនភាសាយូនចាពីប្រូគាត់មួយថ្ងៃថ្ងៃបើកព្រៃឡើងរត់តែគេទទួលខុសត្រូវទេចាខ្លួនគាត់ហ្នឹងគាត់ស្រែកឲ្យគេទទួលខុសត្រូវចានៅផ្ទះគាត់ក៏ស្រែកឲ្យគេទទួលខុសត្រូវខ្ញុំសួរប្រទេសជាតិរបស់យើងគ្រួសាររបស់យើងប្រពន្ធកូនរបស់យើងកូនចាស់របស់យើងពេលវារហាមអ្នកណាទទួលខុសត្រូវអ្នកណាទទួលខុសត្រូវស្រែកឲ្យអ្នកណាទទួលខុសត្រូវស្រែកឲ្យយូនទទួលខុសត្រូវមែនទេចេះយូនមែនទេមកប្រាញយូនមែនទេគឺយើងនឹងឯងទទួលខុសត្រូវខំប្រឹងរាល់ថ្ងៃប្រតែទទួលខុសត្រូវដែរបានយើងខំប្រឹងបើលេងចេះបងប្អូនអើយជួយរកយុទ្ធធម៌ខ្ញុំផងបងប្អូនអើយជួយរកទទួលខុសត្រូវផងអាហ្នឹងតើគេរំលោភមានសាក់ឆៃអ្ហ៎អាហ្នឹងល្អជាសោះដាក់ឲ្យគេទទួលខុសត្រូវមិនចេះខ្មាស់គេទេមិនចេះខ្មាស់គេទេកាប់ហាទៅរួចណែគេក៏មានបាយគេគេក៏មានគ្រួសារគេខំប្រឹងដើម្បីbenefit ទាំងអស់គ្នាខំប្រឹងដើម្បីចោកចិត្តទាំងអស់គ្នាដាក់រកគេទទួលខុសត្រូវអាហ្នឹងហើយដែលខ្ញុំថាភាសាហ្នឹងគឺភាសាគណៈបព្វជិជនគណៈបព្វជិជនស្រួលស្រួលចាប់ខ្ញុំប្រាប់មនុស្សដែលខ្ញុំជួបតែ3ថ្ងៃខ្ញុំដឹងថាអ្នកឯងជឿណាយកទៅមើលកូនឯងបើកូនខ្ញុំរីសលេខ1នេះពងនិយាយហ្នឹងកូនលេខ1នេះពងនិយាយហ្នឹងកូនលេខ1ហេយកទៅមើលកូនអាយស៊ីទឹកដីខ្ញុំយកទៅមើលកូនអាយស៊ីទឹកដីអាយកុំគិតអីសោះណាខ្ញុំនិយាយចាប់ខ្ញុំទៅមើលកូនខ្ញុំខ្ញុំមិននិយាយចាប់ដាក់លេខទេនេះមើលមនុស្សគេឡើងច្បាស់ណាមុននឹងចេះនិយាយទៅរៀនណានេះមករៀនហើយបានដល់កូនចេះហ៊ុនសែនទទួលខុសត្រូវចាបើនិយាយចាំដូចខ្ញុំនិយាយចឹងរឿងនេះគឺជារឿងជាតិរបស់យើងរឿងនេះគឺជារឿងរបស់យើងទទួលខុសត្រូវបើសិនជាឧទាហរណ៍បើសិនជាអ្នកណាបញ្ចេញកំភ្លើងអ្នកហ្នឹងអាចជាអ្នកទទួលខុសត្រូវអញ្ចឹងមកន័យថាយ៉ាងម៉េចបងប្អូនខ្ញុំសួរសិនបងប្អូនរងគ្រោះមានចៅបាញ់បងប្អូនឲ្យអាអ្នករងគ្រោះហ្នឹងទទួលខុសត្រូវលើលោកនេះមានអញ្ចឹងដែរប្រកាសជាចៅបើទទួលខុសត្រូវបើអ្នកណាគេទទួលខុសត្រូវមួយទៀតប្រកាសជាប៉ូលីសនគរបាលអញ្ចឹងអ្នកណាទទួលខុសត្រូវគេគឺហ៊ុនសែនហើយនឹងអន្តរជាតិអន្តរជាតិជាអ្នកទទួលខុសត្រូវយ៉ាងអញ្ចឹងមកខ្ញុំថា9វិជ្ជាអត់មានណាធ្វើអីទេឲ្យតែយើងងើបដល់អំណាចពលរដ្ឋងើបដល់អត់មានកំភ្លើងនឹងហើយដែលហ៊ុនសែនទទួលខុសត្រូវនឹងហើយមិនមែនតែហ៊ុនសែនទេណាគឺអន្តរជាតិពីព្រោះយើងសញ្ញា23ដុល្លារដើម្បីឲ្យអន្តរជាតិជួយមើលការពារយើងយើងសញ្ញា23ដុល្លារដើម្បីមានញ៉ាំព្រោះយើងវាក្រយើងសញ្ញាឲ្យតែកំពុងសញ្ញាខ្ញុំសួរ23ដុល្លារកើតដោយសារអីដោយសារពេលហ្នឹងតបយន់តបប្រៃប្រទេសខ្មែរបាញ់គ្នាបាញ់គ្នាសញ្ញាឈប់បាញ់គ្នាសញ្ញាឈប់បាញ់គ្នាអញ្ចឹងមានន័យយ៉ាងម៉េចមានន័យថាបើ9វិជ្ជាហ៊ុនសែនបាញ់អន្តរជាតិខ្ញុំឲ្យចង្កេះអត់បាញ់គ្នាខ្ញុំព្រមឲ្យប្រជាជនខ្មែរនេះសុខចិត្តឲ្យគេបកលខ្លួនទៅឲ្យ5ប្រទេសគឺមហាអំណាចទាំង5 5ចា5 mission 5 permanent mission មកសញ្ញាកុំឲ្យគេបាញ់ខ្ញុំមកសញ្ញាកុំឲ្យគេធ្វើអភិគមប្រទេសខ្ញុំមកសញ្ញាកុំឲ្យមានសង្គ្រាមអាឡូវវាមានសង្គ្រាមណាហ៊ុនសែនប្រាកំភ្លើងនឹងអ្នកណាគេមកមួយគេ ICC
អ្នកស្រីរនាខ្ញុំនិយាយតែមួយម៉ាត់ទេខលទៅ UN នៅនៅណានៅញូវយ៉ក UN ប្រទេសខ្មែរប៉ប៉ុណ្ណេះតាប្រិចចូលចាប់ហ្មងស្រួលចាំងប់ណាខ្មែរមានអីតប់លើពិភពលោកនេះណាខ្លាចតាប្រទេសនោះមានមីស៊ីលទេខ្លាចតាប្រទេសនោះវាមានអាក្រពរ៉ាកែតធំធំហ៊ុនសែនមានអីតឡងមូលសត់ណាទៅឯងទៅទិញរត់ក្រអាអត់ទិញអាកាភ្លើងកញ្ចក់ពីអាឆេកអូ my god ណាចាទិញអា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 កាភ្លើងចំបាំងកញ្ចក់ឯងចាប់ហ៊ុនសែនណាខ្ញុំគណនាប្រាប់ឯងងាយដូចបកចេះអញ្ចឹងហ៊ុនសែនណាដូចតឡងមូលអញ្ចឹងចូលគាត់ទៅហ៊ុនសែនចាប់ហ៊ុនសែនយកតាគុកម៉ៃអាមីស្រួលចង់ងប់អញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនដែររត់ថ្ងៃហ៊ុនសែនខ្លាចយើងជាងគេដោយសារអីហ៊ុនសែនចាញ់យើងជាងគេខ្ញុំនិយាយរឿងចាញ់គឺខ្លាចអំណាចបរិវត្តខ្មែរខ្លាចគណៈបកសង្គ្រោះជាតិដោយសារគណៈបកសង្គ្រោះជាតិមិនដូចហ៊ុនសំបិចគណៈបកសង្គ្រោះជាតិអត់មានមកគ្រាប់ហើយលោកសំស៊ីបាននិយាយណាទោះបីដល់លេងលោកកឹមសខាក៏ឲ្យលោកកឹមសខាបើសិនជាគាត់ថាអត់ដល់លេងហើយយើងស្រស់ស្រួលគ្នាទៅនោះមិនមែនជាលោកកឹមសខាទេហើយគាត់ក៏មិនជឿថាកឹមសខាមាន2ដែរកម្មសកាប្រកបជាមានមួយព្រោះសាមរង្ស៊ីមានមួយសាមរង្ស៊ីនឹងកម្មសកាគឺជាមនុស្សតែមួយដេកឡើងចង់នៅមួយបងប្អូនគេថាចេះគេតែតែមើងងាយខ្ញុំគេកំចាត់ខ្ញុំគេថាដេកឡើងនឹងស៊ីឈ្នួលហ៊ុនសែនមនុស្សយើងតែចាំណាខ្ញុំដេកឡើងមានតែមួយទេបើដេកឡើងពីរមិនមែនខ្ញុំទេដេកឡើងមានតែមួយទេចាម៉ែរបស់ខ្ញុំមានដេកឡើងតែមួយទេមិនអាចមានដេកឡើងទី2បានទេអញ្ចឹងមានន័យយ៉ាងម៉េចមានន័យថាអ្នកទេបងខោតខ្ញុំគឺហ៊ុនសែនលោកកឹមសខាមានតែមួយទេអត់មានពីរទេលោកសំស៊ីមានតែមួយទេអត់មានពីរទេសំស៊ីកឹមសខាគឺជាមនុស្សតែមួយកាច់ឡើងក៏ដូចគ្នាដែរតែមួយទេបើកាច់ឡើងនិយាយប្រាប់បងប្អូនអស់សត្វតែថ្ងៃមួយកាច់ឡើងក្បត់កាច់ឡើងមានពីរ No way កាច់ឡើងមិនមានពីរទេគ្រូសាស្ត្រខ្ញុំមានតែមួយទេនេះកាច់ឡើងមួយនេះណាមានតែមួយទេចាំអ្នកស្នាជាតិគេរាប់ពីអាយុគេរាប់ពីជីវប្រវត្តិគេរាប់ពី background ផ្ទះខ្ញុំមានអីខ្លះកូនខ្ញុំមានសញ្ញាបត្រអីខ្លះណែខ្ញុំមិនតន់មានពេលយកប្រាក់បងប្អូនហ្នឹងអញ្ចឹងកុំចាញ់បោកល្បិចពួកយន់សែនបើវាល្អវាមិនដែរដាក់ប្រាក់គេឲ្យកំចាត់ខ្ញុំឯងមានអីម៉េចព្រោះគេឡើងមានតែមួយមានគេឡើងមានពីរណាគេឡើងមានក្មេងណាកូនគេឡើងចិត្តចាប់មហាវិទ្យាល័យបាក់បាក់ឆ្លើឆ្នាំហ្នឹងឯងអញ្ចឹងមកខ្ញុំចង់ប្រាប់ថាវាខ្លាចដោយសារសង្គ្រោះជាតិអត់មានកំភ្លើងបើសង្គ្រោះជាតិមានកំភ្លើងណាសោយទៀតថ្ងៃនឹងមកពីសម្ដេចក្រុងព្រះគាត់អត់ទាន់ចេះលទ្ធិប្រជាធិបតេយ្យអញ្ចឹងមកខ្ញុំចិត្តតែអ្នកខ្ញុំកំពុងបញ្យល់បងប្អូននេះណាខ្ញុំប្រាប់បងប្អូនថាម៉េចនៅពីក្រោយខ្ញុំសាស្ត្រាចារ្យកំពុងតែបង្រៀនខ្ញុំខ្ញុំមិនអាចប្រាប់បងប្អូនបានទេតើតថ្ងៃរំលោះជាតិណាមួយខ្ញុំនឹងឲ្យបងប្អូនដឹងថាគាត់ជាមនុស្សប្រភេទណាណែខ្ញុំប្រាប់បងប្អូននេះគឺជាការសង្កត់សិនខ្ញុំទៅរៀនលទ្ធិវិទ្យាតបតៃដើម្បីច្បាស់ដើម្បីការពារទឹកដីយើងព្រោះខ្ញុំឆ្ងល់ខ្ញុំនៅមិនដឹងបើតែខ្ញុំចង់សិក្សាច្បាស់អញ្ចឹងបានន័យថាម៉េចបានន័យថាសម្ដេចក្រុងព្រះគាត់នៅ baby ក្នុងលទ្ធិវិទ្យាតបតៃនេះហើយគេចង់និយាយចឹងអញ្ចឹងសង្គ្រោះជាតិគេមិនណា baby ទៀតទេសង្គ្រោះជាតិចាស់ហើយហើយហ៊ុនសែនក៏ចឹងសខេងក៏ចឹងមិនអាចនិយាយថាអូសំកែខ្លួនព្រោះលទ្ធិប្រជាតបតៃនៅក្មេងត្រូវຕົកពេលបន្តិចទៀត No 26ឆ្នាំឆ្នាំ93លោដល់ឆ្នាំ2019ហ្នឹង26ឆ្នាំ26ឆ្នាំសួរថាមនុស្សវិញមកអញ្ចឹងកូនបានហើយរៀនចប់ដល់ Master រៀនដល់ចាចប់ Bachelor 4ឆ្នាំចូល2ឆ្នាំ Master ចិញ្ចឹមកូនចិញ្ចឹមប្រពន្ធបានហើយកំប្រាប់គេថាក្មេងទៀតអញ្ចឹងអ្នកឯងបោកគេរេះអញ្ចឹងឈប់យកយល់យកយកលោកខោសុកថ្ងៃទី3សន្និសិទខ្សែតថ្ងៃទី5ស្លាប់បាត់ថ្ងៃទី3សន្និសិទខ្សែតយកយល់យកយល់ដឹងហើយថាគេកំទេចខ្លួនយកយល់ថ្ងៃទី5គេកំទេចសម្លាប់អស់យកយល់គេគេសម្លាប់ណាឃាតកោណាយន់ណាមានយន់ចរោះខ្មែរទេបងប្អូនថាឃើញខ្ញុំនិយាយចឹងក្តៅក្រហាយមានសុខប្រវត្តិខ្ញុំទេយន់សម្លាប់ខ្មែរមិនញាក់មិនកើតក្រហាយចុះខ្ញុំនេះមានតែថយខាត់នេះលុយនេះក៏នៅនេះទៀះនេះក៏នៅនេះតូននេះក៏នៅនេះអ្វីៗរបស់នេះក៏នៅនេះអត់មានប៉ះពាល់នេះសោះអានរឿងហើយយូនវាឆ្លាតណាស់
ត់នៅលើប្រទេសកម្ពុជាលើកទី3ថ្ងៃនេះខ្ញុំសូមនិយាយអានោះឲ្យច្បាស់កុំឲ្យកំណត់យួនកាត់លើទឹកដីខ្មែរលើកទី3បើកំណត់យួនកាត់លើទឹកដីខ្មែរលើកទី3យើងមិនស្រួលទេអញ្ចឹងមកខ្ញុំថាឲ្យច្បាស់ណាស់បងប្អូនកងទ័ពរាជាណាចក្រកម្ពុជាបើកាត់ផ្ទុះគឺកាត់ផ្ទុះយ៉ាងម៉េចទេគាត់ធ្វើតែអនុវត្តភារកិច្ចដោយលោកសំជីនិយាយចឹងសោះគាត់ពាត់ផ្ទះមេខុំមេតតទៅគាត់ពាត់ចោលទេសោះគាត់អត់មានរដ្ឋបហាទេគឺគាត់ពាត់ចោលកុំឲ្យវាទៅបាញ់ប្រជាជនទៅបាញ់ប្រជាជនសោះនេះជាភារកិច្ចរបស់គាត់បើគាត់សើបដឹងថាឥឡូវណេតសវឿនហ่าលោកសខេងប្រជាកងមន្ត្រីប៉ូលីសមកវាយមកមកធាក់សោះប្រជាជនកងតក៏មានគាត់ដឹងខ្លាចគាត់មិនដឹងគាត់ត្រូវតែពាត់ផ្ទះយាមនៅហ្នឹងកុំឲ្យវាចាញ់រួចហើយចាញ់បាញ់ហែងសោះតែគាត់អត់បាញ់ទេគាត់ត្រូវបាញ់ទេបើគាត់បាញ់គាត់ខុសទៀតខ្ញុំប្រាប់បងប្អូនកងតបច្បាស់ណាដាច់ខាតកំប្រាអាវុធកាលណាប្រាអាវុធចាញ់ដល់គេហើយនេះដែលខ្ញុំខំរៀនកុំឲ្យប្រទេសខ្មែរប្រាអាវុធអីសោះកុំឲ្យមានអាវុធផ្ទុះអីសោះកុំឲ្យសោះកាលណាមានអាវុធពិបាកហើយឡើងតុលាការពិបាកហើយកាលណាអត់មានផ្ទុះឈ្នះស្រួលបើផ្ទុះពិបាកឈ្នះចាំណាកងទ័ពដែលជាកងទ័ពស្ម័គ្រចិត្តការពារទឹកដីកុំឲ្យផ្ទុះសោះដាច់ខាតមានរឿងអីអត់ផ្ទុះគ្រាន់តែភ្ជុំចោលឲ្យឈប់ចាញ់បោកយួនអញ្ចឹងអ្នកដែលសម្លាប់ខ្មែរផុសផុសដូចចំណានវិញទៅបាច់មិនខ្មែរទេសតិយួនយួនបាញ់ខ្មែរយើងជាខ្មែរទោះបីហ៊ុនសែនអាក្រក់ប៉ុណ្ណាក្រោយហ៊ុនសែនយ៉ាងម៉េចក្រោយភ្ជុំជាប់កំបាញ់កំបាញ់ឯសោះណាបងប្អូនដាច់ខាតកំបាញ់អាវុធផ្ទុះបងប្អូនពិបាកតោះបើបាក់កាត់តោះហាអញ្ចឹងអាវុធរបស់យើងគាត់តែភ្ជុំចោលឯងខ្ញុំជំរាបឲ្យច្បាស់ណានេះហៅថាលទ្ធិប្រជាធិបតេយ្យឈ្នះដោយបកចេកឈ្នះដោយបកចេកណាហ៊ុនសែនណារៀបជើងព្រោះអញ្ចឹងបានសង្គ្រោះជាតិអនុវត្តអហិង្សានេះគឺជាកលការគ្រឹះនៃចាញ់ក្នុងលទ្ធិប្រជាធិបតេយ្យឲ្យច្បាស់អ្នកណាបាញ់សម្រាប់ផ្នែកអ្នកនោះជាជនកម្ពុជាត្រឹមទៅបើសិនជាមានកងទ័ពតិចទៀតខ្ញុំសូមចោចាបើសិនជាមានកងទ័ពគាត់ផ្ទុះអាវុធសម្រាប់ខ្មែរចាបាននេះថាកងទ័ពនោះមិនមែនកងទ័ពខ្មែរចាគឺកងទ័ពយួនអញ្ចឹងកងទ័ពដែលការពារខ្មែរពិតប្រាកដចាគាត់ដឹងថាធ្វើយ៉ាងម៉េចហើយប្រហែលគាត់ត្រូវទទួលស្គាល់ខ្លួនឯងហើយយើងជាគណៈបក្សសង្គ្រោះជាតិក៏មិនញញៃមួយគាត់យើងជាប្រជាពលរដ្ឋក៏មិនញញៃមួយគាត់បែកចាក់អស់ទឹកដីលលែងអាចុងក្រោយកំណត់យួនណាឆ្លាតណាបងប្អូនខែពឹសបន្សាពឹសវាប្រើតែអញ្ចឹងខ្ញុំដឹងរឿងមុនដោយសារខ្ញុំសិក្សាហើយសិក្សាទៀតចាអញ្ចឹងវាបើសិនជាយើងកុំឲ្យផ្ទុះអាវុធយើងឈ្នះលើគោចាគេថាបើមិនផ្ទុះអាវុធអញ្ចឹងយើងមិនតែលេងជាមួយវាឈ្នះបងប្អូនអត់ដឹងទេលទ្ធិប្រជាធិបតេយ្យឈ្នះស្អាត23ដុល្លារឈ្នះស្អាតច្បាប់23ដុល្លារឈ្នះស្អាតឈ្នះស្រួលដូចបកចេអញ្ចឹងអញ្ចឹងមកខ្ញុំថាបងប្អូនដឹងទេលោកសំស៊ីគាត់មកតាមថៃឥឡូវខ្ញុំនិយាយមួយមកតាមថៃគាត់មិនមែនធ្វើចលាចលនៅប្រទេសថៃទេគាត់មកតាមថៃប្រជាជនខ្មែរនៅស្រុកថៃគេឲ្យមកអស់ហើយណាគេមានបណ្ដាញឲ្យមកហើយគេមិនមែនតែហិហោអញញ៉ៃញ៉ៃណាគេធ្វើធម្មតាទៅចាដល់មកប៉ុណ្ណេះគេមកដល់ប៉ោយប៉ែតឧទាហរណ៍ចឹងចាអញ្ចឹងអ្នកខ្លះគាត់ដឹងប្រាប់ណាគាត់រត់មកប៉ោយប៉ែតមុនគាត់ថាធម្មតាដូចប្រជាជនធម្មតាដូចអាងៃដែររាប់ប្រឹកឡើងបើកអាឡបងប៉ោយប៉ែតវូចឹងវាធម្មតាដូចគ្នាណាប៉ុន្តែដូចខ្ញុំនិយាយចឹងមានអីធ្វើឲ្យប្រទេសថៃណែចលាចលណាអាថ្ងៃពេលព្រឹកមកវ៉ាប្រជាជនខ្មែរដូចកោវងចឹងមានថៃណាវាមកចាប់ឯណាអត់ទេអញ្ចឹងខ្ញុំចង់ជំរាបឲ្យច្បាស់កុំចេះមនុស្សស្រីលោកណាចាចាអញ្ចឹងមកខ្ញុំថាអ្នកដែលចេះអ្នកដែលស្អប់អ្នកមិនមើលងាយខ្ញុំរាល់ថ្ងៃនេះសាគឺជាគណៈបព្វជិជនព្រោះខ្ញុំ live Facebook រាល់ថ្ងៃសាគឺមានតែគណៈបព្វជិជននឹងយួនទេចូលមកចេះអញ្ចឹងហេតុអីបានមានអ្នកផ្សេងសាគឺគាត់កំចាត់ខ្ញុំសាគាត់បំផ្លាញខ្ញុំសាខ្ញុំប្រហែលគាត់ថាដើរចាក់រុកគេថាខ្ញុំនឹងចាអីគេគណៈបព្វជិជនតិចតិចអត្រក់ខ្ញុំបានត្រាប់ហើយកិច្ចឡើងមានតែមួយទេចាម៉ែខ្ញុំមានឈ្មោះកិច្ចឡើងតែមួយទេតែខ្ញុំចាអត់មានកិច្ចឡើងពីរទេចាបើមានកិច្ចឡើងពីរមិនមែនកិច្ចឡើងមួយនេះទេចាកិច្ចឡើងពីតូចដល់ធំមានតែមួយទេចរិតកិច្ចឡើងក៏មានតែមួយដែរចាចរិតរបស់កិច្ចឡើងគឺយកចំណេះគេតែអត់យកគំនិតគេទេខ្ញុំប្រាប់បងប្អូនណាខ្ញុំកើតមកខ្ញុំប្រាប់ខ្លួនឯងថាយ៉ាងម៉េចខ្ញុំយកចំណេះគេខ្ញុំអាចយកគំនិតគេទេចាអញ្ចឹងខ្ញុំងើបនៅក្នុង live Facebook រាល់ថ្ងៃនេះបងប្អូនស្គាល់ខ្ញុំហើយខ្ញុំមានប្រជាជនមើលខ្ញុំច្រើនគឺដោយសារអត់អី
ដោយសារខ្ញុំប្រឹងខ្លួនឯងខ្ញុំមានប៉ឹងគេទេចាខ្ញុំមានប៉ឹងអ្នកនេះប៉ឹងអ្នកនោះទេ live facebook ប្រកែកឡាគឺតែមួយគាត់កែទៅរៀនទៅយកចំណេះអ្នកចេះហេតុឯងមកខ្ញុំចេះច្បាស់អារឿងលទ្ធិប្រជាតាមតៃទេនៅពីក្រោយខ្ញុំប្រតិចារថ្ងៃក្រោយបងប្អូនគង់តែបានដឹងគាត់ទេចាខ្ញុំសូមទៅសារខ្លួនឯងដែលបានជួបប្រតិចារដកអស់ចាចាគឺដល់សំមានច្រើនប៉ុន្តែខ្ញុំធម្មតាខ្ញុំយកគឺ special ចាសំខាន់ចាអញ្ចឹង I'm ready I'm ready reaction political ចាឥឡូវខ្ញុំសូមបញ្យលបន្តទៀតណាចាខ្ញុំចង់ឲ្យបងប្អូនខ្មែរទទួលជោគជ័យក្នុងថ្ងៃ9វិច្ឆិកាចាខ្ញុំនិយាយអស់ទៅណាចាជនជាតិខ្មែរដែលនៅប្រទេសថៃដែលជាគាត់ធ្វើកម្មករហ្នឹងចាគាត់ភ័យព្រួយនឹងវាសនារបស់គាត់ពីព្រោះគាត់ជ្រកកោននៅប្រទេសថៃគាត់មានអនាគតទេចាគាត់កំពុងប្រកបមុខរបរលក់អញ្ចឹងកូនគាត់អត់មានអាការ permanent រៀនដូចគេទេចាគាត់ដាក់កូនចោលចាគាត់ទៅលក់ដូរធ្វើតែស៊ីឈ្នួលគេទេគាត់អាចធ្វើតកែទេចាហើយមិនងាយទៀតថៃចាហើយកងកូនកូនខ្មែរដែលនៅជីដែរណាបើកព្រៃឡើងគាត់ត្រូវទៅប្រកបមុខរបរនៅស្រុកថៃចាគេជីដែរក៏ត្រឡប់មកវិញអញ្ចឹងគ្រាន់អ្នកទាំងនោះប្រហែលលាន3លានអ្នកបាត់3លានអ្នកខ្ញុំសួរបងប្អូនបើបងប្អូនរស់បងប្អូនមានញ៉ាំដែរប៉ុន្តែអនាគតរបស់បងប្អូនកំពុងត្រេកត្រត្រត់ពេញផ្ទះអត់ទាន់ដឹងថាទៅខាងណាទេចាតែពេលវេលាវាចេះតែទៅវាចេះទៅតាមមកផ្លែកូននោះធំបាត់ចុះបើវាហួសអាយុរៀនតើវាទៅរៀនបានទេបងប្អូនហ្នឹងឯងខ្ញុំមកអាមេរិកអាយុម៉ានមិនមែនស្រួលទេអាទៅរៀនតើតារៀនមានអាយុរបស់វាអញ្ចឹងមកខ្ញុំថាយើងគាត់ទាំងនោះមកដោយសារអីទី1ដោយសារតែជីវភាពគាត់នៅស្រុកថៃនោះវិអនាអនាអនាថាភាសាខ្មែរថាអនាថាអញ្ចឹងគាត់បានប្រាប់ខ្ញុំគ្រប់គ្នាគាត់ថាកេចឡើងអើយអរគុណឯងណាឯងក៏ដឹងឯងនិយាយដូចវិជ្ជបណ្ឌិតចឹងចាគាត់ប្រាប់ខ្ញុំថាកេចឡើងនិយាយដូចវិជ្ជបណ្ឌិតចឹងចាធ្វើឲ្យខ្មែរជាចាកូនរបស់គាត់ធំធំហើយមិនដឹងជាយ៉ាងណាចឹងណីទេអញ្ចឹងមកខ្ញុំថាទាំងអស់នោះគាត់ប្រាប់ខ្ញុំថា9វិជ្ជាគាត់នឹងមកត្រឡប់ដើម្បីអនាគតរបស់គាត់ដើម្បីមកយកលុយខ្ញុំប្រាប់គាត់ហើយងើប6វិជ្ជាប៉ុបបានលុយមួយបាត់ងើប6វិជ្ជាប៉ុបកូនអាចរៀនបន្តមហាវិទ្យាល័យតាមអាមេរិកនេះខ្ញុំនិយាយនេះមិនមែនបំផុសបំផុលទេនិយាយការប៉ិតបើមិនជឿទៅសួរតូនអាមេរិកណាតូនអាមេរិកមួយថ្ងៃមួយថ្ងៃបើកផ្លូវឲ្យយើងមួយថ្ងៃមួយថ្ងៃជួយបង្រៀនយើងដើម្បីយកជំនាញចេះទៅបន្តប្រទេសអាមេរិកហើយយកធនធានត្រឡប់មកវិញអញ្ចឹងពួកគាត់ទាំងនោះកោជើងដូចភ្នំអាកូនគាត់មកកោចឹងដល់ភ្នំនៅប្រទេសថៃទៅមើលល្ងែកល្ងងល្ងែកល្ងងពេញផ្ទះណាប្រទេសគេណាយើងអ្នកធ្វើការគេណាមិនមកអាមេរិកហ្នឹងណាចាយើងមិនផមមិនរ៉េសដិនដល់ថ្នាក់ទៅរៀនដូចមហាវិទ្យាល័យថៃទៅល្បីបានទេកូនល្ងែកល្ងងពេញផ្ទះអញ្ចឹងយ៉ាងម៉េចបានន័យថា9វិជ្ជាគាត់មក2 3លានអ្នកបាទអញ្ចឹងនៅប៉ៃប៉ែតិចប៉ៃប៉ែប្រមាណលានអ្នកទួតកណ្ដោយប្រជាជនកណ្ដោយតាមជ័យដែនខាងថៃខ្ញុំប្រាប់មួយទៀតស្លាប់ចោលកាពីទឹកដីស្លាប់ចោលអញ្ចឹងមួយទៀតពេលដែលបែកអាប៉ៃប៉ែតចាគាត់រៀបចំគាត់មានបណ្ដាញសង្គ្រោះជាតិគាត់មានបណ្ដាញហើយស្រេចហើយចាប៉ុន្តែអ្នកធម្មតាគាត់តែមកសួរខ្ញុំគាត់ស្លាប់ Facebook ខ្ញុំនិយាយឡើងគាត់មិនខ្ញុំដាក់កំភៃដល់ម៉ោងនោះគេឡើងទៅណាគេឡើងញ៉ាំបាយទល់មុខបងប្អូនខ្ញុំជុំជំរាបមួយទៀតណាគេឡើងមិនមែនជាមនុស្សគ្រប់តរសង្គ្រោះជាតិទេខ្ញុំគឺជាថ្នាក់ដឹកនាំនៅក្នុងសង្គ្រោះជាតិនៅខាងក្រៅប្រទេសមួយដែរចាខ្ញុំក៏មានតួនាទីរបស់ខ្ញុំខ្ញុំអត់ចាក់ចេញពីបងប្អូនទេខ្ញុំនៅឡាយរត់ដំណឹងទាំងអស់ចាខ្ញុំនឹងបកកាសបងប្អូននៅកន្លែងណាកន្លែងណាកន្លែងណាចាំដល់ពេលចាគាត់ណាបងប្អូនឲ្យត្រៀមមកហើយអញ្ចឹងបានន័យថាយ៉ាងម៉េចបានន័យថា9វិជ្ជាចាអ្នកដែលបណ្ដាញនៅក្នុងសង្គ្រោះជាតិណាចាគាត់មានសាខារបស់គាត់គាត់មានម្ដាយរបស់គាត់នៅប៉ោយប៉ែតណាអត់នៅថៃណាគូរាប់លៀនអ្នកអញប្រជាជនធម្មតាចាគូរាប់លៀនអ្នកអញអញ្ចឹងនៅតាក់តាមប៉ៃប៉ែតគូរាប់លៀនអ្នកជាងអញ្ចឹងបើផ្ទុះប្រប៉ុណ្ណឹងអ្នកណាគេផ្ទុះទៀតខ្ញុំប្រាប់បងប្អូនណា5ខែធំធំ5ខែមកខែសឹង5លៀនអ្នកភ្នំពេញទៅសួរមកភ្នំពេញមកលៀនអ្នកមកភ្នំពេញច្រើនលៀនអ្នកណាចាអញ្ចឹងមានអីមិន5ខែនោះប្រមាណលៀនអ្នក5ខែនោះសាហាវណាចូល10លៀនអ្នកជាងណា5ខែនោះចូល10លៀនអ្នកអូអត់ទាន់ដឹងទេដែលនៅកាលីហ្វ័រញ៉ាចឹង state ខ្លះតែ3លានអ្នកហ្នឹង state ខ្លះតែ5លានអ្នកសួរខ្ញុំតិចកាលីហ្វ័រញ៉ាមានប៉ុន្មានលានអ្នក38លានអ្នក state ខ្លះមានតែ5លានអ្នក state ខ្លះមាន3លានអ្នកប៉ុន្តែកាលីហ្វ័រញ៉ា38លានអ្នកទៅ40លានអ្នក state ដែលខ្ញុំកំពុងរស់នៅហ្នឹងគឺជា state ប្រជាជនច្រើនបំផុត
ខាលីវិញអា38លានទៅ40លានអញ្ចឹងមកខ្ញុំចង់ប្រាប់ថាម៉េចអាមេរិកអូអាមេរិកបើភ្នំពេញមានប្រមាណលានកដាមានប្រមាណលានតាកែវមានប្រមាណលានបាត់ដបមានប្រមាណលានកំពង់ចាមមានប្រមាណលានហើយសៀមរាបមានប្រមាណលានអានោះគាត់នឹងងើបបាច់រស់អស់លីងសួរហ៊ុនសែនយួនវាមានអីប្រចាំងយើងអត់អញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនអាកន្លែងឈ្នះបងប្អូនខ្មែរយើងត្រូវរៀនពីចំណេះកុំទៅស្ដាប់អត់ចេះបានន័យថាមនុស្សយើងកាលណាយើងស្ដាប់គេអត់ចេះគេថាយើងវាល្ងងខ្លៅចាខ្ញុំក៏ចង់អត់ឲ្យតម្លៃព្រោះខ្ញុំចេះលើកទឹកចិត្តអ្នកឲ្យខំរៀនតែខ្ញុំមិនដែរសរសើរអ្នកអត់ចេះហើយទៅស្ដាប់អ្នកអត់ចេះទេខ្ញុំអត់សរសើរទេតែខ្ញុំលើកទឹកចិត្តអ្នកអត់ចេះឲ្យខំរៀនតែអ្នកចេះខ្ញុំឲ្យគេបានសរសើរចាអនាគតក្រសួងការបរទេស9វិច្ឆិកាជាថ្ងៃបុណ្យឯករាជ្យខ្មែរអ្នកណាផ្ទុះអាវុធអ្នកនោះជាជនក្បត់ជាតិនិយាយត្រូវកំអើកំណើតយួនលើកទី3បងប្អូនត្រូវប្រយ័ត្នសង្គ្រោះជាតិអត់មានអាវុធទេសង្គ្រោះជាតិអត់មានតាក់តងកងតាប់ណាទេតែកងតាប់មានសិទ្ធិការពារប្រជាជនតែកំតាក់តងមួយកងតាប់បងប្អូនកងតាប់ក៏ត្រូវដឹងតឹងទៅទីកំតាក់តងមួយសង្គ្រោះជាតិបើបងប្អូនតាក់តងបងប្អូននឹងចោលគុណលឹះហ៊ុនសម្បត្តិហ៊ុនសម្បត្តិចាញ់គេដោយសារអីដោយសារហ៊ុនសម្បត្តិមានតាប់ថ្ងៃនោះខ្ញុំវាការនោះវានៅក្មេងបើខ្ញុំចេះមាន Facebook ចាបើខ្ញុំដែលឡាយអញ្ចឹងខ្ញុំមិនឲ្យនិយាយអស់ទេយើងមិននិយាយច្រើននេះកាលណាយើងរកស៊ី23ដុល្លារយើងកំប្រាអាវុធបកលឲ្យអន្តរជាតិទាំងអស់បកលឲ្យយូអានទាំងអស់ប្រទេសខ្មែរមានសក្តិភពអីជួយណាព្រោះយើងបានចងាយរួចហើយគេមកបោះឆ្នោតអស់ហើយបកលទាំងអស់ស្វើសង្គ្រោះតែហ៊ុនសម្បត្តិដឹងឲ្យហ្វ្រីយ៉ាអត់មានអីទាំងអស់អាហ្នឹងយូនងាប់បាក់ហ៊ុនសម្បត្តិចាញ់មួយហើយណាសង្គ្រោះជាតិអត់ចាញ់ដោយសារអីដោយសារបងប្អូនមើលអត់មានកំភ្លើងមកក្រាប់អញ្ចឹងសង្គ្រោះជាតិខ្ញុំមិនចង់និយាយថ្ងៃមុនខ្ញុំអត់ចង់និយាយខ្លាំងថ្ងៃនេះខ្ញុំប្រាប់បញ្ញាឲ្យបងប្អូនសង្គ្រោះជាតិឈ្នះដោយបកចេកចាំសាច់ខ្ញុំដាក់ចំណងជើងយ៉ាងខ្លីសង្គ្រោះជាតិឈ្នះដោយបកចេកហើយដល់មកឈ្នះដោយបកចេកអត់មានកំភ្លើងមួយក្រាប់អត់មានកំភ្លើងមួយក្រាប់ប៉ុន្តែបើសង្គ្រោះជាតិតាក់តងមួយកងទៅសង្គ្រោះជាតិគេហៅថាម៉េចចាញ់ល្បិចយួនចាំណាល្បិចយួនណាខ្លាំងណាយួនចេះខ្មែរណាយួនចេះខ្មែរណាកំថាឡើយយួនសម័យនេះខ្វាងយ៉ាងមឿងឆ្នាំ50ជាងវាធ្វើបោះលោកសាំងវាសោធោយួនសុតអាចារ្យមានវាដាក់ឈ្មោះអាចារ្យមានទៀតឈ្មោះវាខ្វាងយ៉ាងមឿងឲ្យច្បាស់ចឹងចាំស្អែកខ្ញុំដាក់ឲ្យចំឲ្យខុកឲ្យដល់ក្បាលបណ្ដោយទៅអាយួនយ៉ាងណាសង្គ្រោះជាតិដាច់ខាតអត់ដូចហ្វុនសម្បាច់ទេហ្វុនសម្បាច់ចាញ់គេទៅបើសិនតែហ្វុនសម្បាច់ថ្ងៃនោះចាស់ដោយសារតែគាត់ថ្មីក្នុងលទ្ធិប្រជាធិបតេយ្យបើបកលទាំងអស់ឲ្យ UN ខ្ញុំពេលយើងសង្កេតយើងទៅប្រាប់ UN នៅប្រទេសខ្មែរវាតែតែមានលបិលបោកហ៊ុនសែនក៏មានតបខ្ញុំអត់ត្រូវការទេខ្ញុំត្រូវការឲ្យ UN ឃ្លៀទាំងអស់ឃ្លៀទាំងអស់ហើយក៏មិនត្រូវឲ្យហ៊ុនសែនធ្វើនាយករដ្ឋមន្ត្រីទី2ទេមិនត្រូវឲ្យគាត់ធ្វើនាយករដ្ឋមន្ត្រីទី2បើហ៊ុនសែនចង់យក4ខែធ្វើអភិគមឲ្យគាត់ទៅចុះបាញ់គ្នាក៏បាញ់ដែរឲ្យ UN ទៅបាញ់ជាមួយនឹងពលមែនមែនកាងាយើងណា UN សង្ហេ23ដុល្លារជួយបោះឆ្នោតយើងរៀបសន្តិសុខបើហ៊ុនសែនធ្វើអភិគមហ៊ុនសែនបង្កាត់ចលាចលបង្កាត់អនាធិបតេយ្យបង្កាត់អភិគមបកលឲ្យ UN សង្គ្រាមចិត្តដាច់អ្នកដឹកនាំក៏ត្រូវចិត្តដាច់ដែរមេក្រសាក៏ត្រូវចិត្តដាច់ដែរសម្រាប់ខាងអនុវត្តអានឹងបើអ្នកមានស្នេហ៍វិញមកចានខាតទាំងអស់មកចានឈ្នះទាំងអស់រកស៊ីបើសម្រាប់មិនអោចាញ់ចាញ់គ្មានកន្លែងកប់អញ្ចឹងមកខ្ញុំចង់ប្រាប់បងអូនឲ្យច្បាស់លោកកឹមសខាមានតែមួយទេកេតឡាំងមានតែមួយទេលោកសំស៊ីមានតែមួយទេលោកកឹមសខាធ្វើដើម្បីបំរះរាសអាឡាខ្ញុំរឹកបងបងដឹងគ្រប់គ្នាថាលោកកឹមសខាជានរណាអ្នកណាក៏ដឹងដែរលោកគឺជាមន្ត្រីសិទ្ធិមនុស្សបងប្អូនត្រូវចាំលោកកឹមសខាគឺជាមន្ត្រីសិទ្ធិមនុស្សខ្ញុំកេតឡាំងរៀនពីមន្ត្រីសិទ្ធិមនុស្សគឺជាអ្នកនៅជាមួយលោកកឹមសខាខ្ញុំក្រាបប្រាប់បន្តិចទេកូនតូចមួយឯងលោកកឹមសខាគឺជាមន្ត្រីសិទ្ធិមនុស្សអញ្ចឹងសិទ្ធិមនុស្សគឺជាកលការគ្រឹះនៅចែកនៅក្នុងច្បាប់លទ្ធិប្រជាធិបតេយ្យកាលណាគេនិយាយរឿងលទ្ធិប្រជាធិបតេយ្យគេនិយាយរឿងសិទ្ធិមនុស្សអញ្ចឹងកុំគិតថាលោកសំសាលោកកឹមសខាបោកលោកកឹមសខាបែក
លោកកឹមសខាក្បត់អត់ទេពីព្រោះលោកកឹមសខាគឺមន្ត្រីសិទ្ធិមនុស្សខ្ញុំចង់ប្រាប់បងប្អូនឲ្យច្បាស់ម្ដងទៀតលោកកឹមសខាមានតែមួយទេកិច្ចឡើងក៏មានតែមួយទេម៉ែខ្ញុំមានកិច្ចឡើងតែមួយទេអត់មានកិច្ចឡើងពីរទេបើកិច្ចឡើងពីរមិនមែនកិច្ចឡើងនេះទេអត់មែនអ្នកណាគេអីខាងម៉ែខ្ញុំអាយុ8ជាងទៅមេចិនស៊ីម៉ានដងចាគឺកាត់នៅសុខសบายនៅសុខសบายម៉ែខ្ញុំនៅសុខសบายចាស្រុកអាមេរិកកាំងចាទៅមេចិនស៊ីម៉ានដងអាយុ8ជាងគាត់នៅសុខសบายទេម្ដាយខ្ញុំចាមានកិច្ចឡើងតែមួយតែគាត់ហៅកូនគាត់កិច្ចឡើងអ្ហាមានតែមួយណាចាអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនឲ្យច្បាស់ពីថ្ងៃនេះតទៅខ្ញុំក៏មិនចង់ចាក់លោកសំស៊ីដែរចាពីព្រោះហេតុអីដូចខ្ញុំនិយាយអញ្ចឹងចាបងប្អូនបានស្ដាប់គាត់ហើយចាគឺខ្ញុំគ្រាន់តែចង់ឲ្យបញ្ជាក់ឲ្យច្បាស់ថាចាប់ពីពេលនេះតទៅយើងជាកូនខ្មែរត្រូវចេះជួយគ្នាយើងជាកូនខ្មែរត្រូវចេះចែកគេចែកការពារជាតិមួយនេះឲ្យបានពីព្រោះហេតុអីវាជាអនាគតរបស់យើងអញ្ចឹងមកខ្ញុំប្រាប់ថារឿងអីប្រជាជនខ្មែរនៅថៃមានឆេអត់ងើបប៉ាម៉ូម៉ាជូកាគាត់សង្គ្រោះកូនគាត់នៅក្នុងផ្ទះលប៉ោយតែសោះកម្មករនៅថៃទៅមើលផ្ទះគាត់បងប្អូននឹងស្រាប់ហើយខ្មែរយើងកែអ្នកស្រែចំការអ្នកស្រែកូន1កូន2អ្នកស្រែកូន5អ្នកស្រែកូន5កូន7វាគឺជាបរិបទជាក់ស្ដែងរបស់គាត់អញ្ចឹងបានន័យថាអនាគតគាត់គាត់ផៃបើសិនជារំដោះជាតិបប9មេឆាប្រាក់ខែគាត់ដំងតែ300ចុះបន្តិចទៀត1000ដុល្លារកូនគាត់5អានប្រមាណទិញវិឡានៅណា5000ទិញវិឡានៅអាមេរិកកាំងទិញផ្ទះបានណាកំថាឡើងនៅខ្មែរទិញវិឡាណាអាមេរិកកាំង income 5000ទិញវិឡានៅចាអញ្ចឹងបងប្អូនចូលណាបងប្អូននៅស្រុកថៃគាត់ប្រាប់ខ្ញុំថាម៉េចគាត់ឡើងអ្នកស្រីគាត់ឡើងអរគុណមែនតើអរគុណណាអរគុណមែនតើខ្ញុំស្មានតាវិសារបស់ខ្ញុំលលត់បាត់យើងមិនមើងងាយទេកម្មករនៅថៃកុំគិតថាទៅថៃនោះបានសុខស្រួលធូរធារអរេអរេអស់ជំរើសហើយបានទៅអ្នកទៅថៃសោះអស់ជំរើស 80% អស់ជំរើសអញ្ចឹងមានអីម៉េចមកកាត់គ្រាមកគាត់អស់អនាគតភ័យហើយអស់អនាគតកូនគាត់ពេញផ្ទះមិននឹងទៅខាងណាទេបងប្អូនទៅមើលមកឥឡូវចាក់បាត់របស់ចាក់ស្ដាយបងប្អូនមើលកម្មករឬក៏ប្រជាជនខ្មែរនៅស្រុកថៃពេលគាត់ឡាយបងប្អូនមើលរបៀបគាត់ណាមើលការនិយាយស្ដីរបស់គាត់ណាមើលមុខមាត់របស់គាត់ណាមើលរបៀបរបស់គាត់ណាចំណេះគាត់ទេកូនគាត់ទៅទីទៀតអាណាដាច់គាត់ប្រាប់ខ្ញុំថាងៃឡាងឯងនេះខ្លាំងជាងវិជ្ជបណ្ឌិតទៀតនិយាយម៉ែអាត្រូវហ្មងប៉មោះវិជ្ជាខ្ញុំទៅហើយពេលប្រុសខ្ញុំទៅយកលុយឯក៏រៀនទៅនិយាយតាមខ្ញុំ We come here card the check that was written long ago ខ្ញុំមកយកលុយខ្ញុំនឹងឲ្យកូនខ្ញុំទាំងអស់ចាគឺដើម្បីទៅបន្តការសិក្សាអមេរិកកម្មករក៏ដែរកសិករក៏ដែរប្រទេសខ្មែរយើងចំណងសម្រាប់តាសុទ្ធតែបានទៅរៀននៅបារាំងឥឡូវអាណាគេទៅរៀននៅប៊ុលហ្គារីតើសានក៏ទៅរៀននៅប៊ុលហ្គារី No way I don't want to go Bulgaria ចា let your children go Bulgaria ចាគឺនិយាយទៅតើសានវិញហ៊ុនសាន you like Bulgaria ចា send all your children go to Bulgaria ចា but me no go I need to go we go United States ចាស្លៃកិច្ចឡើងចាស្លៃកិច្ចឡើងអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនថាជនជាតិខ្មែរឥឡូវត្រូវតែធ្វើដូចជនជាតិខ្មែរសម័យមុនកូនចៅយើងត្រូវតែបន្តការសិក្សាទៅអាមេរិកសម័យនេះ number 1អាមេរិកNumber 1 អាមេរិកអាចិនទៅសួរតាកុំនេះវិសិនកូនវាទៅរៀនប្រទេសណាអាមេរិក United States ចា United States ចាវាសិក្សាប្រទេសណាទេ United States is the number 1ជំរើសទី1អាមេរិកហេតុអីបានគាត់រលុយបានខ្ញុំសួរបងប្អូនមកវិទ្យាល័យ70000ដុល្លាររកបានបានមួយឆ្នាំអូ my god លុយលើកោកមក CP អាកុំនេះបានស្ទើប៉ុន្តែអាកុំនេះវាមិនភ្លើហេតុអីបានវាអោអានោះមកលួចមកលួចកូពីមកចាអាមេរិកតាមបានទៅអានោះមកលួចកូពីមកអាចោអានោះអាចោចាវាដូចប្រទេសផ្សេងទៀតអានោះមកលួចកូពីចឹងបានវាហ៊ានដាក់លួយអាម៉ែអាធំមកចាអាហ្នឹងហើយដែលខ្ញុំចង់ប្រាប់ថាយើងក៏ដូចគ្នាដែរកម្មករនៅស្រុកថៃខ្ញុំប្រាប់បងប្អូនណាគ្រាន់តែខ្ញុំនិយាយប៉ុណ្្នឹងថាគាត់ប្រមូលកូនប្រមូលចៅត្រីមកឲ្យចាច់គាត់វិចកៅឲ្យចាច់អើកូន5ថ្ងៃក្រោយ1000ដុល្លារ5000ដុល្លារប៉ាប់អានោះមកវិញសិទ្ធិវិជ្ជាបណ្ឌិតមកវិញសិទ្ធិវិស្វករមកវិញសិទ្ធិសេវីធ្វី lawyer អូ my god មកកម្មករកសិករខ្ញុំកម្មករខ្ញុំកម្មករណាកូនខ្ញុំនៅអាមេរិកគេមានរបៀបរៀនត្រឹមត្រូវណែដេកឡើងអនាគតកូនដុកទ័រណាហ៎ពុកមិននិយាយទេមិនអួតទេយកសញ្ញាបត្រឲ្យមើលទៅ
អនាគតបន្តបានជាអីទៅទៀតអាហ្នឹងដែលខ្ញុំចង់ប្រាប់បងប្អូនអញ្ចឹងរឿងអីផ្លូវមានតែមួយគត់ម៉ែអាស្រួលគាត់ថាដើរបាត់បានលុយបានកាក់បានអនាគតទៅរៀនអាមេរិកហីនៃខ្មែរឆ្លាតជាងគេខ្ញុំសរសើរបងប្អូនខ្មែរដោយសារខ្ញុំប្រាប់បងប្អូនហើយកុំមើលសាច់ខ្ញុំគឺជាកូនចិនកាជីវខ្ញុំគឺជាកូនចិនកាជីវបើចង់ដឹងនិយាយចិនដាក់គ្នាក៏បានដែរអញ្ចឹងខ្ញុំស្គាល់ខ្មែរច្បាស់ណាស់ខ្មែរឆ្លាតខ្មែរពូកែខ្មែរជារអនាគតខ្មែរនេះមិនមែនជាខ្មែរចោលម៉ាស៊ីនទេពាក្យចោលម៉ាស៊ីនមិនមែនខ្មែរជាអ្នកដាក់ទេគឺយោនឹងថៃយោនឹងថៃមើងាយយើងថាខ្មែរចោលម៉ាស៊ីនតែខ្មែរមិនមែនចោលម៉ាស៊ីនទេខ្មែរឆ្លាតណាស់ខ្មែរអស្ចារ្យណាស់ខ្មែរនេះគឺឆ្លាតចេះរករស់បើមើលមិនឆ្កាគាត់ត្រៀមមកហើយគាត់ប្រាប់ខ្ញុំមកហើយគាត់មកដើម្បីសង្គ្រោះជីវភាពមនុស្សណាក៏អាត្មានិយមដែរគាត់សួរមកចំថាខ្ញុំចង់ធ្វើធំលទ្ធិវិជាតបតៃអាចគេសួរថាខ្ញុំអាចធ្វើនយោបាយតាមតៃអាចកូនខ្ញុំអាចធ្វើប្រេសិដិនអាចលទ្ធិប្រជាតបតៃគេប្រាប់ភាសាអាច When you grow up big what you want to be កូនខ្មែរវាឆ្លើយថាម៉េចទេ When I grow up big I want to be president អ្នកគ្រូគេថាម៉េចទេ Yes you can Yes you can អានឹងមិនអ្នកលទ្ធិប្រជាតបតៃតែយើងនិយាយល្អល្អមានអ្នកខ្លះថាមីអូតមីបោក No លទ្ធិប្រជាតបតៃគេលើកទឹកចិត្តគេអត់បំបាក់ទឹកចិត្តទេអ្នកលទ្ធិប្រជាតបតៃអត់បំបាក់ទឹកចិត្តអ្នកបំបាក់ទឹកចិត្តពួកកុម្មុយនីពួកកុម្មុយនីវាបំបាក់ទឹកចិត្តយើងអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូន What you want to be when you grow up big I want to be doctor Yes you can do it Yes you can try your best you can be a doctor when you grow up bigអាមេរិកគេនិយាយចឹងបើព្រៃតើមើលកូនសិស្សទាំងអស់អាកូនខ្លះគេថា I want to be president អានោះម៉ែអឡយហ្មងសោះអាខ្ញុំថា Yes you do you can do it ចា៎ you are smart boy អូលើកទឹកចិត្តវាទៀតកូនខ្ញុំក៏ចឹងដែរមិនកូននេះបកែដំបូងខ្ញុំលើកទឹកចិត្តវាខ្ញុំលើកទឹកចិត្តវាគ្រប់បែបយ៉ាងពើបងបងថាក៏អត់ទាន់យល់កន្លែងមើលកូនត្រូវលើកទឹកចិត្តវាត្រូវឲ្យគេហៅថាអាកាសឲ្យអាកាសកុំខឹងមនុស្សគេខំប្រឹងវាយបំបាក់វាយបំបាក់អាហ្នឹងឯងវាខុសពីកុម្មុយនីកុម្មុយនីវាវាយបំបាក់លទ្ធិប្រជាតបតៃគេឲ្យពេលវេលាគេឲ្យឱកាសគេលើកទឹកចិត្តរហូតដល់មនុស្សដល់ថ្ងៃមួយដល់អស្ចារ្យចាអនាគតកូនខ្ញុំយើងនិយាយរឿងអនាគតកូនដុកទ័រយើងត្រូវនិយាយកន្លែងនេះសិនចាពីព្រោះដុកទ័រគឺរៀនទៅ number 1 number 2 number 3ចាកូនខ្ញុំ number 1សាក់ចូលមហាវិទ្យាល័យត្រូវចូលមហាវិទ្យាល័យអាល្អដែលគេយកចាអាចចាប់បាឆេឡឺត្រូវបន្តទៀតចាអាហ្នឹងមិនទៅរួចចាគាត់ណាតាអូកូនខ្ញុំចង់ធ្វើដុកទ័រប៉ិនរៀនអត់ប៉ាកែផងទៅមិនរួចព្រោះដុកទ័របើនិយាយពីបញ្ញាគឺត្រូវតែ number 1ចាមានន័យតែប៉ាកែជាងគេមិនអាចទៅរួចមិនចង់ទេចំណេះទៅចានិយាយអស់ចាយួនរៀបចំបង្វិចទៅស្រុកវិញនិយាយត្រូវខ្ញុំប្រាប់ហ៎យួនណាមិនមែនគេថាចេះអូយយួនសាហាវយួនអាខ្លាក់ខ្មែរទេបងប្អូនអត់យល់ទេយួនណាតើលើសង្គ្រោះជាតិទៅអានោះវិចប្រវិចដូចម្នាក់ចាឆៃផាន់ណារ៉ាគាត់និយាយត្រូវយួនវិចប្រវិចយ៉ាងហោចណាស់ក៏ដេញបានពាក់កណ្ដាលដែរអូដេញបានពាក់កណ្ដាលធូរបាត់ហើយចាអាអត់សម្បត្តិឆ្នាំអានោះរត់មុនគេអាខ្លាចក៏រត់មុនគេយួនកំថាវិញសាហាវអត់ខ្លាចយើងអានោះខ្លាចយើងជាងអីទៀតมันយើងវាមិនខាច់យើងដោយសារតែយើងមិនទាន់បញ្ចេញសាច់ដុំដល់សង្គ្រោះជាតិវាងឹបបញ្ចេញសាច់ដុំអានោះរត្រីបងប្អូនចាំបាននេះចាំបាននេះ2013សង្គ្រោះជាតិឆ្នះឆ្នោតអាយុរត្រីអេតវ៉ាតវ៉ាជាអានោះរត្រីចាដល់ទៅយើងចាញ់គេអានោះរត់ចូលវិញត្រីអានោះរត់ចូលត្រីហ្មងចាញ់ក៏ត្រីចូលក៏ត្រីអីឯថតទុកមើលទុកស្ដាប់ខ្លួនឯងផងតើចេះដឹងកម្រិតណាចាខ្មែរគេថា Don't care about my Don't care about me ចា Care about yourself Who are you ចាគេថាកុំឲ្យខ្វល់ពីខ្ញុំខ្វល់ពីខ្លួនឯងទៅចាអ្នកមើលដែលមកមើលខ្ញុំគាត់មានការ responsive រួចហើយចាគាត់មានការចេះដឹងហើយអញ្ចឹង Don't care about somebody else Care about yourself ចា Responsible yourself better ចា You want to make your family betterThe first one, you respond yourself. You care about yourself. You think about yourself. You take your children. You take care of your children.
that make you better and better. All people កំពុងមើលខ្ញុំគាត់កំពុងតែ respond ជាមួយគ្នាជាប់ដឹងរបស់ជាមួយគ្នាអញ្ចឹងថ្មតា it's not your business ចា to care about somebody else ចា care about your family first ចា before you care about somebody else when you want to take somebody out you need make you better than someone ចាបើយើងចង់ប្រាប់គេល្អតោះតែយើងហ្នឹងខាន់បានជាងគេចេះជាងគេល្អជាងគេប្រវត្តិរុក at least ខាន់បានជាងគេចាអាហ្នឹងបន្តទៅរួចមិនស្អីក៏គ្រប់ដាក់ប្រាប់គេទេប្រាប់គេទៅតាទៅបាប្រាប់គេទៅណាទៅលុកលុកខ្លួនឧទាហរណ៍ចឹងបើប្រហែលកំចាដោយសម័យលុនណុលឥឡូវខ្ញុំសូមនិយាយដល់ប្រៅទៅនិយាយត្រូវចាត្រូវណាស់បងខ្ញុំក៏នៅថៃដែរមានប្តីថៃកូនខ្ញុំសញ្ជាតិថៃតែខ្ញុំជាខ្មែរផ្ទះខ្ញុំនៅចិត្តអរ៉ាញ់បងនិយាយត្រូវនេះមានមនុស្សនៅថៃច្រើនណាស់ចាគាត់មានប្តីនៅថៃគាត់មានសញ្ជាតិថៃមែនប៉ុន្តែគាត់នៅតែស្រឡាញ់ខ្មែរដូចខ្ញុំនៅអាមេរិកាំងតាខ្ញុំសញ្ជាតិអាមេរិកាំងតាចាកូនខ្ញុំកាន់នៅអាមេរិកាំងទេចាខ្ញុំផើមិននិនសារ៉េសដានសញ្ជាតិ citizen អាមេរិកប៉ុន្តែហេតុដូចខ្ញុំប្រឹងពីព្រោះយើង care about our country អណិតកូនចៅឥឡូវគាត់នៅថៃគាត់មានសញ្ជាតិតែមានប្រជាជនខ្មែរច្រើនណាស់អត់មានសញ្ជាតិទេអញ្ចឹងគាត់ត្រូវជួយគ្នាយើងត្រូវជួយគ្នាខ្ញុំកំពុងនិយាយត្រូវជួយគ្នាអញ្ចឹងខ្ញុំសូមជម្រាបបងប្អូនឲ្យច្បាស់ថា23ដុល្លារត្រូវតែមិនប្រើអាវុធ23ដុល្លារឈ្នះចា23ដុល្លារឈ្នះបកចេកចាអញ្ចឹងខ្ញុំចង់ជម្រាបអាចំណុចមួយទៀតតាហ៊ានអូណែជម្រាបបងប្អូនបែរជាអត់សប្បាយចិត្តដែរនេះខ្ញុំរមមុខគាត់ឃើញតិចសិនណានេះគាត់ឈ្មោះថតទុកមើលខ្លួនឯងហ្នឹងចាគាត់ឈ្មោះប៊ុនភិរិតអូខេចង់ដឹងមុខគាត់ប៊ុនភិរិតជាណាណាចាំនេះគាត់ឈ្មោះប៊ុនភិរិតបើតាមមើលឋានៈត្រាស័កគាត់មិនមែនតូចទេចាបងប្អូននេះចាមុខគាត់នេះបងប្អូនមើលយូរយូរខ្ញុំមិនដឹងថាដូចយួនដូចខ្លែទេប៉ុន្តែខ្ញុំចង់និយាយថាចាគាត់មិនមែនអ្នកតូចតាចទេចាអញ្ចឹងមកខ្ញុំប្រាប់បងប្អូនថាម៉េចងាច់ឡើងគេមើលងាយថាមីអត់កើតមីឈួតមីឡប់មីមិនគ្រប់ទឹកប៉ុន្តែគណៈបព្វជិជនដែលជួអាគេជួលមនុស្សឲ្យមកខមមិនខ្ញុំគាត់ធ្វើអត់បានដូចចិត្តចាគាត់ជួលអ្នកអន់អន់ដល់ចឹងក៏ធ្វើអត់បានដូចចិត្តគាត់ក៏ចូលខ្លួនឯងមកណែងាច់ឡើងលេងជាមួយខ្លាំងចារាល់ថ្ងៃដល់ងាច់ឡើងលេងជាមួយណាណាលេងសក់មួយជើងខ្លាំងណែកំថាងាច់ឡើងអត់គ្រប់ទឹកណែមកសក់ជើងខ្លាំងចាឥឡូវមើលមួយទៀតយីមែនធម្មតាទេខ្សាក់កងតាត់តាអូបងប្អូនណាអើយចាណែមួយតាទាបាញ់ណែយ៉ាណែណាំងខ្ញុំចង់ឲ្យបងប្អូនមើលអ្នកដែលមកជេរគេឡើងពេលគេឡើងឡាយមានគេជេរគេឡើងច្រើនណាស់ធន់ណាស់ធន់ណាស់អ្នកជេរគេឡើងអញ្ចឹងអ្នកណាមកជេរគេឡើងកំចាត់គេឡើងគឺធន់ណឹងឯងក្រំតៃវាបដូររុកយួនបដូររុកចាយួនបដូររុកតាអញ្ចឹងមកខ្ញុំថាខ្ញុំនិយាយរាល់ថ្ងៃនេះណាខ្ញុំប្រាប់បងប្អូនណាហើយបន្តិចទេខ្ញុំឡាយយកបាយមកញ៉ាំគេចឡើងមានតែមួយបងប្អូនត្រូវចាំគេចឡើងមានតែមួយទេម៉ែគេចឡើងនិយាយថាគេចឡើងមានតែមួយទេគេចឡើងឲ្យម៉ែគេចឡើងយកប៉ាជាងហើយម៉ែគេចឡើងនិយាយថាគេចឡើងមានតែមួយទេត្រូវចាំប៉ានេះចាដល់លោកកឹមសកាមានតែមួយទេមុខវាចោលលួចមាត់មួយវាចោលលួចចាបងប្អូនមើលទៅចាអូបូគណៈបព្វជិជនភ័យចាកំភៃកំភៃអីចាកំភៃអីណាកំភៃអីកំភៃអីខ្ញុំកិច្ចឡើងនេះណាមិនអោយបរទេសណាឆ្លៀនពៀនទឹកដី1មីលីម៉ែត្រទេបើអ្នកណាឆ្លៀនពៀន1មីលីម៉ែត្រខ្ញុំឲ្យក្រាមកឈូវាមែនទេបងប្អូនឲ្យច្បាស់ចឹងប្រជាជនខ្មែរនិយាយឲ្យច្បាស់អ្នកណាក៏ដោយចាប់ពីពេលថ្ងៃនេះតទៅទឹកដី181,035លានគីឡូម៉ែត្រការ៉េមេដឹកនាំមួយណាក៏ដោយអត់មានស្កឹតអត់មានសឹកកាត់ឲ្យគេទេបើចង់បោះបង្គោលប្រមាណបើចង់ដោះដូរដីត្រូវធ្វើសមាជទូទាំងប្រទេសរាជាណាចក្រកម្ពុជាសួរប្រជាជនសិនបើសួរទៅវាមិនដឹងត្រូវដងហែទៅមើលបង្គោលអញ្ចឹងមកខ្ញុំថាអ្នកដឹកនាំមួយណាក៏អត់បានដែរអត់បានទេអ្នកដឹកនាំមួយណាក៏បានអត់មានសិទ្ធិក្នុងការកាត់ដំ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 កាត់ទៅ
ដីខ្មែរដុំដុំនេះចាចាំណាបងប្អូនទាំងអស់គ្នាចាំណាជាបបកាលណាយើងបបអង្គរព្រំដែនកាលណាពាក់ព័ន្ធនឹងដែនដីរបស់យើងទាំងអស់គ្នាត្រូវហើយយើងធ្វើសមាធិនេះគឺជាច្បាប់អន្តរជាតិច្បាប់នៅប្រទេសគេខ្ញុំបានរៀនបងប្អូនឃើញខ្ញុំនិយាយចឹងបងប្អូនឆ្ងល់ខ្ញុំទៅយកចំណេះគេតែខ្ញុំអត់យកកំណត់គេទេកិច្ចឡើងមានតែមួយណាឈ្មោះប៉ិតកិច្ចឡើងគឺយកចំណេះគេតែអត់យកកំណត់គេទេអត់យកទេតែយកចំណេះគេរហូតចាពួកហ្នឹងវាភ័យបងប្អូនក៏ដឹងដែរវាជួលអាថោកថោកមកចឹងគាត់អត់សូវចេះមិនមើងងាយគាត់ទេចាជួលទៅគាត់និយាយមកវាបើវាតទៅយើងដាក់ទៅគាត់រកពាក្យអីមិនបានដល់ចឹងវាប្រើអាកាសមកម្បាត់វាប្រើសាក់កំពូលថ្ងៃមុនជំទាវមួយឈ្មោះធីមសវ៉ាត់ថាមកសុទ្ធអាសាក់អាផ្កាយមួយទៀតអាផ្កាយពីរទៀតមកច្រើនណោះមកនេះយ៉ាងម៉េចកិច្ចឡើងមួយនេះមិនធម្មតាមែនទេចាកិច្ចឡើងមួយនេះមិនធម្មតាទេខ្ញុំបានប្រាប់បងប្អូនកិច្ចឡើងចាំណាកិច្ចឡើងនិយាយតាំងពីថ្ងៃមុខទី1រហូតដល់ថ្ងៃនេះកិច្ចឡើងមានតែមួយទេឈ្មោះកិច្ចឡើងថាបងរៀនបកប្រែមកថាបងរៀនចាមុននឹងទៅបងរៀនអ្នកតន្ត្រីកូនឯងរៀនបកែសិនឲ្យច្បាស់ត្រង់នេះប្រូកិច្ចឡើងគឺបងប្អូនទៅមើលកូនគ្រូបងរៀនគ្រូបងរៀនណាឲ្យតែកូនគាត់រៀនបកែចាបងប្អូនទៅមើលដុកទ័រកូនគាត់ច្រើនណាស់ដុកទ័រអានោះដែលខ្ញុំចង់ប្រាប់បងប្អូនបាត់ប្រកាសចាអញ្ចឹងខ្ញុំអើអាវិតអាមិនបានការអាវិតអាមិនបានការយកនិយាយបានល្អតាអូននេះអាណាគេអាវិតណាចាប្អូនរុកយ៉ាងណាក៏នៅតែយួនដដែលអាបដូររុកយ៉ាងណាក៏នៅពួកនឹងវាបៃខ្លាំងហើយចាចាអឺមុខវាជាជាចៅលួចមុនចាអឺចិនក៏វាយវិចបងវិចបណ្ដាបណ្ដាខ្ញុំប្រាប់បងប្អូនហើយលទ្ធិប្រជាធិបតេយ្យបានន័យថាប្រទេសយើងមានផ្លាំងយួនចិនពេញប្រទេសយើងមែនទេខ្ញុំប្រាប់បងប្អូនហើយវាគឺជាអីគេចាអ្នកចុះហត្ថលេខីចិនជាអ្នកចុះហត្ថលេខីនៅក្នុងកិច្ចប្រឹងប្រែង23ដុល្លារមែនទេប្រកាសហើយ5 miss no 5 permanent mission ចាសំដីនេះលោកសំស៊ីក៏និយាយដែរអញ្ចឹងបងប្អូនយល់ហេតុអីបាក់ខ្ញុំប្រាប់ភាសាហ្នឹងចាពីព្រោះអ្នកអឺសាស្ត្រាចារ្យដល់កំពូលគាត់មកបង្រៀនខ្ញុំខ្ញុំក៏ដឹងដែរពាក្យហ្នឹងចាបងប្អូនថាខ្ញុំចេះមិនចេះខ្ញុំរៀនពីអ្នកចេះសាស្ត្រាចារ្យកំពូលចាលោកសំស៊ីគាត់ជាសាស្ត្រាចារ្យកំពូលដូចគ្នាចាគេហៅថា5 permanent mission ចាខ្លាទាំង5មហាអំណាចទាំង5ចាចិនក៏ជាអ្នកសញ្ញា23ដុល្លារដែរចឹងមានន័យយ៉ាងម៉េចមានន័យថាបងប្អូនឃើញនេះចិនគេដាក់សារព័ត៌មានមួយថាគេសប្បាយចិត្តណាស់គេអរគុណរដ្ឋាភិបាលហ៊ុនសែនដែលចូលរួមចាប់ចិនខុសចាប់បញ្ជូនទៅប្រទេសគេវិញវាហើយបងប្អូនគិតមើលចិនលើចេះប្រើពាក្យដឹងដែរតាល្អ23ដុល្លារបាទតបយន់ងើបបាទតបចិនមកល្អបិទព្រំដែនចាប់ឯសងងអស់ឲ្យទៅផ្ទះវិញអស់ហើយហើយនៅនៅដល់ណាទៀតអានេះនៅមកចាប់ឯសងមកអានឹងមានន័យថាម៉េចមានន័យថាយើងប្រើ23ដុល្លារខ្មាំងមួយណាក៏ងាប់ដែរយើងប្រើ23ដុល្លារកំណត់យន់ទី3មិនឲ្យមានចង់ឲ្យខ្មែរសុខដាច់ខាតកុំឲ្យមានកំណត់យន់ទី3អញ្ចឹងមកខ្ញុំថាពួកនេះវាប្រើរនុកមួយតិចទៀតអានោះងើបតិចទៀតអានោះងើបតិចទៀតអានោះផ្ទុះតិចទៀតអានោះផ្ទុះខ្ញុំពីមុនខ្ញុំនិយាយចោលទេមិនទាន់ដល់ពេលវេលាចាំដល់ប្រយុទ្ធខ្ញុំប្រាប់កុំចាប់អារម្មណ៍កំណត់យន់ទី3ពីព្រោះយើងអត់ត្រូវការកំណត់យន់ទី3ទេប្រទេសយើងមាន23ដុល្លារដាច់ខាតកុំឲ្យកុំនេះរស់ទៀតយន់ត្រូវចាំវាមិនអាចបោះបង់បំណងប្រាថ្នាវាយកទឹកដីយើងទេពីព្រោះវារៀបចំអស់ហើយវានៅតែលេបតមូលទេអញ្ចឹងវាធ្វើយ៉ាងម៉េចកំណត់យន់ទី3ត្រូវដោះនៅលើទឹកដីខ្មែរឆ្នាំ2019ដាច់ខាតកុំឲ្យវាមានបងប្អូនថាអញ្ចឹងធ្វើម៉េចស្រួលណាបកចេញចូលមកបកចេញចូលមកមានន័យយ៉ាងម៉េចមានន័យថា23ដុល្លារណាយើងត្រូវអនុវត្តប្រមូលវិជ្ជាជំទាលហ្មងអត់មានជំទាលសរសេរបដាបាត់ខ្លួនសរសេរបដាពាក់កាន់ទងជាតិអាមេរិកទងជាតិអង់គ្លេសទងជាតិបារាំងសរសេរអង់គ្លេសសរសេរខ្មែរយើងត្រូវការកិច្ចព្រមព្រៀងទីក្រុងប៉ារីសមកមើលយើងវិញយើងត្រូវការអង់គ្លេសបារាំងចានឹងណែចាអាមេរិកមកវិញយើងត្រូវការបោះឆ្នោតឡើងវិញដល់លេខនៅកំសាគោរពសិទ្ធិប្រជាជន We need again give us freedom. Give us freedom. Give us freedom. Stop killing us. Stop killing us. ចា៎នោះមានន័យយ៉ាងម៉េច?មានន័យថាកំណត់យួនទី3មិនអោយវាហើយមាន
យើងអត់មានទទួលស្គាល់អ្នកណាងើបអ្នកណាមិនងើបកុំទទួលស្គាល់វិញកុំណាស់ខាត់កុំទទួលស្គាល់កុំទទួលស្គាល់តបគាត់មានសិទ្ធិការពារទឹកដីបើគាត់ដឹងថារបបប្រជាការមួយអនុវត្តគាត់មានសិទ្ធិទៅភ្ជង់ពត់ផ្ទះហ៊ុនសែនពត់ផ្ទះសខេងពត់ផ្ទះទីបាញ់ពត់ផ្ទះណាមកពត់ផ្ទះអឺសង្កាត់ចៃសង្កាត់ពត់ផ្ទះនគរបាលណាទៅចង់ក្បត់ពត់ផ្ទះលេនសមឿនពត់ផ្ទះចប់តែកុំធ្វើអីសោះពត់ចៅពត់វាចៅឬពត់វាចៅកុំទូអាវុធណាខ្ញុំចង់ប្រាប់ថាកុំផ្ទុះអាវុធកុំផ្ទុះអាវុធទាំងអស់កងតាប់ខ្មែរត្រូវតែរៀនដើម្បីជោគជ័យយួនច្រើនណាស់យួនបន្លំខ្លួនជាមួយយើងយួនកំពុងតែស្រាប់ខ្ញុំនេះពីកោតឈាមបាត់ហើយហើយដល់មកវាកោតឈាមពីព្រោះខ្ញុំត្រូវតែកាត់សារជាតិយួនខ្ញុំត្រូវតែកាត់បំណងយួនដែលវារស់នៅស្រុកប្រទេសជាតិយើងដើម្បីលិចត្របាក់ឲ្យទឹកដីរបស់យើងរលាយវត្តដីព្រំដែនឡើងវិញអានិយាយត្រូវកន្លែងនេះពួកគេក៏កំពុងតែស្រមៃឬនាងកិច្ចឡើងពួកគេសមាសហ្មងអូនេះវាដល់ចេះពួកគេកំពុងតែអីស្រមៃឬនាងកិច្ចឡើងចាយកខ្ញុំអាចបានរស់នៅក្នុងក្តីសមាសទេចាកិច្ចឡើងរស់នៅក្នុងរូបពិតជីវិតពិតចាលទ្ធិវិជាតបៃពិតចាកំពុងនិយាយឲ្យបងប្អូនមើលនេះកូនវាទៅមហាវិទ្យាល័យចានិយាយដល់ដែរចាទៅតែនិយាយខ្មែរគេថាតែគេមានរបស់អួតគេអួតហើយឯងអត់មានរបស់អួតឯងវាអត់របស់អួតវាសយចាអូខេនេះរុករបស់គាត់ចាគាត់ឈ្មោះហាយនេះហាយកំស្រៀងអុយហាយកំស្រៀងហាយកំស្រៀងចាឥឡូវចូលមកគាត់មែនតើហីកងតាបកងតាបមកចាខ្ញុំប្រាប់ថាអ្នកប្រយុទ្ធជាមួយគេឡើងឥឡូវមិនមនុស្សធម្មតាទេចាអ្នកប្រយុទ្ធមួយគេឡើងឥឡូវសឹកតតបចាដោយសារតែមួយចំនួនគាត់ចាញ់បោកគំនាបរបស់គេគឺត្រូវតែបញ្ជូនមកហើយព្រោះខ្ញុំនិយាយបងប្អូនហើយពីរករណីខ្ញុំនិយាយពីរករណីអស់ចាក់មែនទេទី1កងតាប់ឲ្យ benefit ទី2កុំឲ្យចាញ់បោកយូនកុំឲ្យកំណាច់យូនដល់នៅលើទឹកដីខ្មែរលើកទី3អញ្ចឹងផ្អើលគេអ្នកណាគេថាគេឡើងមិនអស់ចាបើមិនអស់ចាមិនមានអាអ្នកធំហ៊ុនសែនអាអ្នកធំយូនចូលមកទេអានោះមិនទៅរួចលេងជាមួយគេឡើងចាពេលប្រុសគាត់ប្រាទួយតាចូលមកបាក់ប្រាតមួយគេឡើងចាអញ្ចឹងបងប្អូនយល់ទេណាចាសិតតពួកកសួងមហាផ្ទៃចាពួកនេះសិតតកាន់កាប់ដោយ net server ចាអញ្ចឹងបាក់ខ្ញុំថាកសួងមហាផ្ទៃអត់មានកម្លាំងបះបោទេបងប្អូនខ្ញុំត្រូវឲ្យបងប្អូនយល់តាសខេងគាត់មេគេគាត់បញ្ជាឲ្យប្រជាជនខ្មែរវេទនីគ្រប់បែបយ៉ាងគាត់ឆក់គាត់ប្លន់សឹកតែចេញពីនគរបាលទាំងអស់ចារាល់ថ្ងៃខ្មែរលត់លលីលត់គឺកសួងមហាផ្ទៃហើយគាត់ក៏អត់មានសិទ្ធគាត់មានសិទ្ធបញ្ចេញឲ្យ net server ធ្វើប៉ុន្តែអនុវត្តបតកតគឺ net server ប៉ុន្តែកលការរបស់ net server ទាំងអស់សឹកតែចេញពីដៃសខេងអញ្ចឹងអ្នកដែលក្បត់មាន net server ទេមិនសខេងទេអ្នកជំនឿរឿងអីក្បាច់បើគាត់ក្មួយហ៊ុនសែនហ្នឹងហាខ្ញុំថាកុំចាញ់បោកគេទៀតឆាប់ចាញ់បោកទៅតាសោះគេមានកម្លាំងឯណាកម្លាំងប៉ាត់អគ្គសេនាអគ្គលេខាសេនាធិការជាតិគឺអ្នកជំនឿហាគឺអ្នកជំនឿតោះបងប្អូនអង្ការទៅបាញ់លោកហូសុអ្នកណាគេចំនួនមុនអ្នកជំនឿណាគេហូឡងឌីហាហូឡងឌីវាស្លាប់រឿងច្រើនពេកខ្លះអាមេរិកពេលប្រុសថ្ងៃនោះលោកហូសុរីកោហើយចាស់រីកោហើយដល់ចាំតាសានយូនទៅកំចាត់ចោលតែតើកំចាត់ចង់ពេលប្រុសគេរីកាទៅដល់ API លើចាដល់ចឹងតែស្លាប់ហុកឡើងនេះធ្វើម៉េចទៅដាក់គ្រាប់ផ្ទុះមកអេណាវាដោយទាំងអាផ្កាយមួយផ្កាយពីរទៅនៅក្នុងយន្តពីរនេះអត់មិនងាប់ហុកឡើងនេះណាងាប់ទាំងអាផ្កាយមួយផ្កាយពីរខ្មែរទៀតចាអាហ្នឹងខ្ញុំចង់បញ្យល់បងប្អូនហ្នឹងប៉ិតមែនហើយយើងមានរបស់ល្អត្រូវតែអួតនិយាយត្រូវនេះជីវិតខ្ញុំជីវិតអ្នកនិយាយត្រូវមិនមែនជើងអួតហ្នឹងដើម្បីអីទេភាសាខ្មែរគេមាន2បើកូនរៀនមិនប៉ាកែយើងលើកទឹកចិត្តបើកូនពូកែឲ្យសរសើរអាហ្នឹងដូចខ្ញុំប្រាប់បងប្អូនបងប្អូនត្រូវសរសើរខ្ញុំដើម្បីឲ្យខ្ញុំមានទឹកចិត្តជួយបន្តទៀតហាប៉ុន្តែមនុស្សខោវាបានអញ្ចឹងវាអត់របស់អួតអញ្ចឹងថាខ្ញុំប៉ះពាល់គាត់ខ្ញុំតាំងពីនិយាយមកដល់នេះអត់មានលបើកផ្ទះគាត់អត់មានលបើកលុយគាត់អត់មានលបើកកូនគាត់អត់មានលបើកទាំងអស់ហើយមិនតែពាក់ព័ន្ធគាត់ឧតតាមើងងីមើងងីត្រង់ណាបើខ្ញុំមានពាក់ព័ន្ធគាត់ហ៎អត់មានប៉ះព័ន្ធអីតិចអត់ទាំងអស់ដាច់ដោយឡែកតែម្ដងអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនថារាល់ថ្ងៃហេតុអីបានក្រសួងមហាផ្ទៃហេតុអីបានពួកសាក់សំទៅ100នាងខ្ញុំហ៎ហេតុអីពីព្រោះខ្ញុំនឹងបើកកាយទៅអស់លបិចកិច្ចកលយូនទាំងប្រមាណខ្ញុំបើកទៅអស់ខ្ញុំប្រាប់បងប្អូនណា
សង្គ្រាមម្ដងនេះដាច់ខាត់កុំឲ្យចាញ់គេសង្គ្រាមម្ដងនេះត្រូវតែឈ្នះឈ្នះឲ្យបានយើងជាជនជាតិខ្មែរខ្លាហានយើងជាជនជាតិខ្មែរឆ្លាតខ្ញុំប្រាប់បងប្អូនហើយខ្ញុំប្រាប់ខ្លួនឯងតាំងពីខ្ញុំធំដឹងក្តី7 8ឆ្នាំខ្ញុំថាម៉េចងេកឡើងក៏ជាខ្មែរងេកឡើងក៏ជាខ្មែរអ្នកខ្លះថាងេកឡើងសអរងខៀតែងេកឡើងប្រាប់ខ្លួនឯងជាខ្មែរងេកឡើងគឺជាខ្មែរចាអ្នកណាមិនអាចកាត់ក្តីងេកឡើងបានគឺងេកឡើងកាត់ក្តីខ្លួនឯងងេកឡើងគឺជាខ្មែរចាំងហាច់មកខ្ញុំប្រាប់បងប្រាប់ខ្ញុំប្រាប់តែមួយចំណុចបងមកនឹងតកោកូនខ្ញុំហៅឲ្យតកោអីតកោងៃសួរតកោងៃខ្មែរឬកញ្ចិនតកោងៃអ្នកខ្ញុំគ្រាន់តែប្រាប់មករយៈអញ្ចឹងមានន័យថាម៉េចចាប់ពីពេលនេះតទៅបងប្អូនដឹងហើយក្រសួងមហាផ្ទៃក៏ដោយចាអ្នកធំរបស់ហ៊ុនសានក៏ដោយយួនក៏ដោយក្រៅក៏ហាយហើយ23ដុល្លារត្រូវតែអនុវត្ត23ដុល្លារត្រូវតែរស់ឡើងវិញស្អែកខ្ញុំជំទាល23ដុល្លារខ្ញុំពួកយើងអត់អ្នករៀបចំកម្មវិធីតែមួយទេណា23ដុល្លាររៀបចំកម្មវិធីគឺនៅទល់មុខឋានសួគ៌តែមួយគត់ចាដូច្នេះបងប្អូនកុំចាញ់មកគេមកមួយដល់ម៉ោងអូនមកមួយដល់ម៉ោងអូន23ដុល្លារចាហាយហាយកំស្រៀងចាំសំដីពូចាំសំដីពូចាំសំដីពូមួយម៉ាត់ណាជាប៉ូលីសមានដែលសច្ចាខ្លួនឯងទេថាបាទតាំងដៃនេះបាត់1មីលីម៉ាត្រពូហ៊ានឲ្យក្រាមជុះទៅអាចជនបរទេសឈ្លានពេនទៅពូហ៊ាននៅខ្ញុំណាខ្ញុំប្រាប់បងប្អូនណាបាទខ្ញុំជាហ៊ុនសែនវិញការពារទឹកដីនេះមិនបានណាខ្ញុំកាត់ក្បាលខ្ញុំពាក់នៅបកគោព្រំដែនបងប្អូនដឹងស្រាប់ហើយអាហ្នឹងມັນសត្រូវវិញមើងអត់មើងងាយយើងសត្រូវវាខ្លាចយើងជានាយករដ្ឋមន្ត្រីបើយើងការពារទឹកដីមិនបានកាត់ក្បាលពាក់បង្គោព្រំដែនបងប្អូនចាំបានលោកអីគេឃ្លាំងមឿងបងប្អូនស្គាល់លោកឃ្លាំងមឿងទេមេតបឃ្លាំងមឿងសុខចិត្តដឹងថាកូនតបរបស់គាត់ចាញ់គេហើយព្រោះតបតិចជាងតបសត្រូវតបតិចជាងតបថៃគាត់ចាញ់គេហើយអញ្ចឹងក៏ធ្វើម៉េចលោតចោក្នុងជំរងអរុស័យគាត់ប្រាប់ថាម៉េចអាកូនចៅហែងកំផៃអញទៅគៀងតបខ្មោចនេះអាកូនចៅហែងកំផៃចំនួននោះវាមិនតាន់មិចเทคโนโลยีហ៎ដល់ចាំវាមិនដឹងធ្វើម៉េចទៅអាកូនចៅហែងកំផៃអញទៅយកតបខ្មោចហែងចាំតែច្បាំងទៅខ្សែនេះឈ្នះគេហើយអញនាំតបខ្មោចមកជួយហែងទៀតមានអីគាត់លោតចោជំរងដល់ចឹងអាកូនតបគេថាវូមេអញទៅនាំកូនតបមកមេអញទៅនាំកូនតបមករឿងអីអញបាក់ទឹកចិត្តអានឹងបានអាមេរិកគេអនុវត្តចឹងលើកទឹកចិត្តសោះសើលើកទឹកចិត្តសោះសើឲ្យផ្លូវដើរអានោះរបបលទ្ធិវិជាតបទៅអស់ចាតាមការប៉ັດក្បួនរបស់លោកខ្លាំងមឿងអស់ចាមិនក៏លទ្ធិវិជាតបទៅលើកទឹកចិត្តកងតបអានឹងឯងលើកទឹកចិត្តដល់ត្រឹមត្រូវអញ្ចឹងមកខ្ញុំប្រាប់បងប្អូនថាបើសិនជាខ្ញុំហ៊ុនសែនការពារក៏ត្រាំមិនបានការពារដែនសមុទ្រខ្មែរមិនបានការពារបង្គោលព្រំដែនមិនបានអ្វីជាតហមកកាត់ក្បាលជួរនៅបង្គោលព្រំដែនផ្សាមើលតើវាហ៊ានហមកទេទេនៅរស់ការពារមិនបានកាត់ក្បាលចោលជួរនៅបង្គោលព្រំដែនអានោះមិនតំរួយមែនទេបងប្អូនដូចលោកតាឃ្លាំងមើលអញ្ចឹងគាត់ដឹងថានៅរស់គាត់ការពារតបនឹងមិនបានទេគាត់សុខចិត្តស្លាប់ទៅប្រមូលកងទ័ពខ្មោចខ្លាំងណាស់ចំប្រាក់អភិសានខ្លាំងខ្ជិលតបជាមួយពួកអាចាស់ឲ្យច្បាស់ចឹងកងទ័ពមិញតណាហើយហើយនោះហ៊ានឆ្លើយឆ្លើយមួយខ្ញុំមួយម៉ាត់បើមាននិយាយភាសាហ្នឹងឯងបាទដេកខ្មែរមានត្រូវជន់បរទេសណាឆ្លៀនពៀនមួយលីលីម៉ាត់ឲ្យក្តារមកឈើវាហ៊ានណាបាទហ៊ានបានដីវាដាក់ខ្ញុំនិយាយចឹងដេកឡើងប្រកាសនៅ Facebook ចឹងបាទខ្ញុំថាជានាយករដ្ឋមន្ត្រីដីខ្មែរបាទត្រូវជន់បរទេសណាលៀនពីតែ1មីលីម៉ែត្រខ្ញុំអោក្រាស់មកឈូវានិយាយឲ្យច្បាស់ចឹងសំមុខហើយនឹងកំស្រែងចា you are good speak ចាខ្ញុំនាំបងប្អូនសម្រាប់គ្នាចាកន្លែងនេះគឺជាភាសារបស់ហ៊ុនសែនហ៊ុនសែនបំបែកខ្មែរជា2ក្រុមខ្មែរសង្គ្រោះជាតិខ្មែរគណបកប្រជាជននិងគឺជារបបយួនដឹកនាំប៉ុន្តែសង្គ្រោះជាតិនិងខ្ញុំខ្មែរណាក៏ខ្ញុំគោរព
ស្ត្រីខ្មែរណាក៏ខ្ញុំគោរពបរិខ្មែរណាក៏ខ្ញុំគោរពខ្ញុំមិនមែនបាត់ Facebook បាត់ចែគេហៅគេមីក្បត់ចិត្តមីស្អីមីយកសម្ពត់គ្រប់ក្បាលអាហ្នឹងសាកសមឲ្យតម្លៃជនជាតិខ្មែរឲ្យច្បាស់ជនជាតិខ្មែរត្រូវឲ្យតម្លៃជនជាតិខ្មែរមនុស្សយើងលទ្ធិប្រជាធិបតេយ្យគេឲ្យលើកទឹកចិត្តលទ្ធិប្រជាធិបតេយ្យបើគេពូកែឲ្យសរសើរឲ្យសរសើរតែកុំមនីខ្ញុំប្រាប់បកែអញ្ចឹងនេះថាកូនខ្ញុំពងរៀនបកែអញ្ចឹងថ្ងៃក្រោយចាប់ដាក់ទើអញ្ចឹងចាតែទៅធ្វើការមួយតសែនខ្ញុំភ្លើសុតខ្ញុំភ្លើសុតតសែនធ្វើការមួយគាត់មិនបានបើតសែនពុករលួយណាតសែនស៊ីលួយក្រុមតោណាអ្នកណាយកកូនចេះដឹងទៅធ្វើការជាមួយអាមនុស្សលប់គ្រឿងកើតអត់កើតទេតួតែឲ្យប្រទេសយើងត្រឹមត្រូវតួតែប្រទេសយើងអនុវត្តច្បាប់យកច្បាប់ដាក់លើក្បាលគ្រប់គ្នាកុំយក